វងហើយនាំទិសដៅសេចក្តីសុខឲ្យយើងទាំងអស់គ្នាតចំនួនហើយចុះមកយើងនិយាយភាសាខ្មែរយើងជាតិសាសន៍មួយយើងមានភាសាដើមកំណើតយើងពិតប្រាកដហើយយើងនិយាយស្ដាប់គ្នាបានផងណាបងប្អូនម្នាក់ទៅកើតម្នាក់ទៅលិចសួរថាចំណុចអស់ហ្នឹងសេចក្តីសុខយើងរកឃើញទេណាបើភាសាតែមួយយើងនិយាយស្ដាប់គ្នាបានអញ្ចឹងត្រង់កន្លែងហ្នឹងប្រធានបទទី1របស់ខ្ញុំគឺរឿងសច្ចភាពចង់បានយុត្តិធម៌ទាំងអស់គ្នានេះខ្ញុំចង់បកស្រាយឲ្យឃើញច្បាស់ទាំងអស់គ្នាបងប្អូនអញ្ចឹងមុនចូលចំណងជើងរឿងនេះហើយចំណុចទី2គឺរឿងផ្សេងដែលពាក់ព័ន្ធនឹងនយោបាយសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាយើងបងប្អូនណាអាហ្នឹងចំណុចទី2ប៉ុន្តែចំណុចទី1រឿងផ្ទាល់ខ្លួនដែលពាក់ព័ន្ធនឹងរឿងក្រមសច្ចភាពចង់បានយុត្តិធម៌នៅថ្ងៃនេះចង់បកស្រាយឲ្យឃើញទាំងអស់គ្នាបងប្អូនអញ្ចឹងមុននឹងចូលចំណងជើងខ្ញុំសូមជម្រាបសួរបងប្អូនទាំងអស់ក្នុងបណ្ដាញ Facebook ហើយក្នុងបណ្ដាញ Page ទាំងអស់ហើយជនរួមជាតិក្នុងសកលលោកទាំងអស់គ្នានឹករលឹកពីចម្ងាយបាទសូមជម្រាបសួរយើងដឹងហើយថារូបភាពដែលពាក់ព័ន្ធនឹងក្រមសច្ចភាពបង្កើតឡើងមិនមែនចេះតែនាំគ្នាហើយរួមគ្នាឬក៏ចេះតែអង្គុយព្រុសយករឿងការបោកប្រាស់ទេបងប្អូនយើងមានគោលដៅច្បាស់លាស់ដែលពាក់ព័ន្ធនឹងការរួបរวมហើយក្នុងរូបភាពក្រមសច្ចភាពចង់បានយុត្តិធម៌នេះបើយើងនិយាយអំពីបញ្ហារឿងយើងចូលរួបរวมគ្នាជាមួយលោកសច្ចបុនដែលលោកសច្ចបុនគាត់នៅប្រទេសអាមេរិកហ្នឹងហើយពាក់ព័ន្ធនឹងខ្ញុំនេះបើយើងនិយាយជាទូទៅយើងមានទិសដៅតែមួយគឺចង់បានយុត្តិធម៌ទាំងអស់គ្នាអញ្ចឹងហើយបានយើងចាប់ដៃគ្នាកសាងរឿងពាក់ព័ន្ធនឹងយុត្តិធម៌នេះនិយាយបដិញ្ញាចិត្តទាំងអស់គ្នាពិតណាស់យើងមានគេនិយាយអំពីបញ្ហាថាអ្នកនេះចេញពីគណៈបកប្រជាជនចេះចេញពីគណៈបកប្រជាជនចុះគាត់មាននរណាកើតមកចេញពីចុះពីលើមេឃមកបងប្អូនកើតនៅលើផែនដីទាំងអស់គ្នាអញ្ចឹងបើយើងនិយាយរឿងហ្នឹងខ្ញុំក៏ចេញពីគណៈបកប្រជាជនលោកសច្ចៈក៏ចេញពីគណៈបកប្រជាជនចេញទាំងអស់គ្នាតែបងប្អូនប៉ុន្តែយើងឥឡូវនេះវាបើយើងកន្លែងឃើញពាក្យថាសច្ចភាពយុត្តិធម៌នៅក្នុងសកលលោកយើងប្រទេសដែលរីកចម្រើនជឿនលឿនមហាអំណាចហើយគេផលិតអីកើតទាំងអស់ហ្នឹងបើយើងកន្លែងឃើញរឿងហ្នឹងយើងចង់និយាយដល់ខ្លីថារូបភាពពាក់ព័ន្ធនឹងយុត្តិធម៌យើងបានសម្រេចចិត្តរួចហើយថាយើងត្រូវដើរតាមជាតិនិងអន្តរជាតិហើយប្រទេសជឿនលឿននៅក្នុងសកលលោកយើងត្រូវយកទៅប្រៀបធៀបយកទៅផ្ទៀងផ្ទាត់ដើម្បីរកយុត្តិធម៌ឲ្យប្រទេសយើងណាកុំឲ្យវាដើរជាន់បានចាស់ដដែលពីមួយចំនួនទៅមួយចំនួនអញ្ចឹងហើយបានយើងមានគំនិតបែបហ្នឹងរកយុត្តិធម៌ដោយរបៀបហ្នឹងអញ្ចឹងបានយើងរួបរวมគ្នាពិតណាស់អ្នកនេះចោទថាអានេះគណៈបកប្រជាជនចេះអានោះគណៈបកប្រជាជនចេះយើងមិនមែនចុះពីលើមេឃទេយើងកើតនៅកន្លែងប្រទេសកម្ពុជាទោះបីរឿងដែលពាក់ព័ន្ធនឹងឯងចោទចេះចោទចុះក៏ដោយប៉ុន្តែស្ថានភាពការប្រែប្រួលលើពិភពលោកហ្នឹងចូលក្នុងរូបភាពសច្ចភាពចង់បានយុត្តិធម៌នេះយើងចង់បញ្ជាក់បងប្អូនម្ដងហើយម្ដងទៀតថាយើងហ៊ាននិយាយហ៊ានទទួលខុសត្រូវអញ្ចឹងត្រង់កន្លែងហ្នឹងសូមបងប្អូនជ្រាបថាសម័យនេះវិទ្យាសាស្ត្រជឿនលឿនយើងចង់បង្ហាញបងប្អូនពិតប្រាកដមិនមែនចង់ល្បីឈ្មោះទៅចេះទៅចុះប្រឡងប៉ណ្ណឹងប្រចាំការគ្នាអ្នកណាទេគឺយុត្តិធម៌ដើម្បីទឹកដីប្រទេសជាតិយើងដែលដូនតាបង្ហូរសាច់ស្រស់ឈាមស្រស់បន្សល់ទុកពីអតីតកាលប្រមាណដូចថាប្រមាណគីឡូម៉ែត្រណាមានប្រមាណត្រូវមានប៉ុណ្ណឹងយើងចង់បានអញ្ចឹងយុត្តិធម៌ក្នុងន័យអញ្ចឹងអត់មានរូបភាពដោះដូរទឹកដីបង្កើតក្រុមហ៊ុនក្បត់ប្រជាពលរដ្ឋណាដើម្បីរក្សាអំណាចណាយកលេសនេះយកលេសនោះយើងអត់ត្រូវការអញ្ចឹងក្រុមសច្ចភាពចង់បានយុត្តិធម៌និយាយដោយយុត្តិធម៌ថាកម្ពុជាមានទឹកដីប្រមាណត្រូវថែរក្សាមានប៉ុណ្ណឹងអត់ឲ្យលើខ្វះអីទេរឿងអស់នេះហើយក៏មិនចង់អត់ឲ្យបាត់ទេរឿងអស់នេះយើងចង់បានក្នុងចំណុចហ្នឹងអត់មាននិយាយរឿងពាក្យបោកប្រាស់គោលនយោបាយដើរចេះដើរចុះល្បិចណាដោះស្រាយចេះដោះស្រាយចុះណាអត់ត្រូវការល្បិចក៏ល្បិចថោកទាបអញ្ចឹងទេណាអញ្ចឹងក្រុមសច្ចភាពចង់បានយុត្តិធម៌គឺយើងនិយាយថាអ្នកណាថាត្រង់ពេកងាប់អីណារឿងទឹកដីត្រូវត្រង់ណាណាថាងាប់អីងាប់បញ្ហាពាក់ព័ន្ធទឹកដីចង់បញ្ជាក់កូនខ្មែរថាប្រហែលម៉ែត្រទឹកដីខ្មែរនៅកន្លែងណាខ្មែរត្រូវទៅនៅរស់នៅខ្មែរត្រូវទៅអត់មានឧបសគ្គអីកើតឡើងយើងចង់បានអញ្ចឹងណាអាហ្នឹងចង់បញ្ជាក់បងប្អូនឲ្យច្បាស់អំពីបញ្ហាយុត្តិធម៌របស់ក្រមសច្ចភាពចង់បានយុត្តិធម៌គឺអញ្ចឹងបែរមកអ្នកគេតែងតែសួរអំពីបញ្ហាយើងក្រមសច្ចភាពនេះអំពីបញ្ហារឿងមួយចំនួនគេសួរថាដូចថាអត់ឃើញសច្ចភាពអត់ឃើញសច្ចបុននឹងចូលនិយាយចូលអីញឹកញាប់អញ្ចឹងមូលហេតុអីអញ្ចឹងទៅបាទខ្ញុំអ្នកទទួលខុសត្រូវខ្ញុំចង់និយាយដល់ខ្លីថាដោយមានរឿងផ្ទាល់ខ្លួនបញ្ហាពេលវេលាជាមាសប្រាក់អត់មានពេលនិយាយអំពីបញ្ហាប្រទេសជាតិហ្នឹងញឹកញាប់ហ្នឹងដោយគាត់មានរឿងផ្ទាល់ខ្លួនរបស់គាត់ដែរនៅក្នុងគ្រួសារចិញ្ចឹមជីវិតអញ្ចឹងបងប្អូនណាអញ្ចឹងរឿងអស់ហ្នឹងបងប្អូនយើងដឹងទាំងអស់គ្នាហើយថាពេលវេលាជាមាសប្រាក់អញ្ចឹងរឿងនេះសូមបងប្អូនទាំងអស់ត្រូវជ្រាបទាំងអស់គ្នាបញ្ហារឿងពេលវេលាជាមាសប្រាក់ផ្ទាល់ខ្លួនចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារចិញ្ចឹមកូនចៅនឹងទាំងអស់គ្នាណា
ចឹងកន្លែងនេះជារឿងមួយទៀតបើយើងនិយាយអំពីបញ្ហាចង់បញ្ជាក់បងប្អូនផ្សារភ្ជាប់នឹងរឿងការរួបរวมហើយប្រជាធិបតេយ្យបងប្អូនដឹងហើយថាសច្ចៈបុនគាត់មានចំណុចច្បាស់លាស់របស់គាត់បញ្ហាហ្នឹងមិនមែនគាត់ចេះតែដូចថាឥឡូវនេះគេសួរថាអត់ឃើញសច្ចៈឃើញអីយើងថាគាត់គិតវិធីគាត់អត់មានគិតវិធីទេបងប្អូនចង់បញ្ជាក់បងប្អូនរឿងហ្នឹងឲ្យច្បាស់បញ្ហាហ្នឹងណាក្នុងនាមខ្ញុំជាអ្នកទទួលខុសត្រូវដែរអញ្ចឹងខ្ញុំចង់និយាយដល់ខ្លីថាយើងចាប់ដៃគ្នារឿងនេះយើងចង់បានការរួបរวมណាក្រុមសច្ចភាពចង់បានយុត្តិធម៌ក្នុងរូបភាពប្រជាធិបតេយ្យពិតប្រាកដដែលកម្ពុជាបានចុះហត្ថលេខាណាហើយបងប្អូនអ្នកប្រជាធិបតេយ្យក្រៅប្រទេសទាំងអស់ក៏យល់ដែរបញ្ហាហ្នឹងមិនចឹងខ្ញុំមិនបាច់រៀបរាប់ចោលទេរឿងថាប្រជាធិបតេយ្យប៉ុន្តែវានៅចំណុចមួយយើងនិយាយភាសាខ្មែរដូចគ្នានេះចំណុចដែលយើងរួបរวมគ្នាដោយរបៀបម៉េចនេះសំខាន់ណាស់កន្លែងហ្នឹងបងប្អូននេះសំខាន់ណាស់កន្លែងហ្នឹងណាព្រោះយើងតើស្ដាប់គ្នាបានដោយរបៀបម៉េចតើយើងនិយាយភាសាខ្មែរតែមួយស្ដាប់បានដោយរបៀបម៉េចក្នុងរូបភាពប្រជាធិបតេយ្យបងប្អូនដឹងហើយថាបើចង់បានការផ្លាស់ប្ដូរចង្កឹះមួយបាច់កាច់មិនបាក់ប៉ុន្តែក្នុងរូបភាពអ្នកក្រៅប្រទេសទាំងអស់បើយើងនិយាយរឿងហ្នឹងសួរថាមានរូបភាពចង្កឹះមួយបាច់កាច់មិនបាក់ហ្នឹងយកមកដាក់នៅលើតុបង្ហាញគ្នាទេនេះវានៅអាចចំណុចយើងនិយាយភាសាខ្មែរហ្នឹងបើយើងនិយាយត្រឡប់ទៅវិញថាយើងនិយាយភាសាខ្មែរនៅស្ដាប់គ្នាមិនបានណាអាហ្នឹងហើយដែលធ្វើឲ្យរូបភាពពាក់ព័ន្ធនឹងគណៈបកគេចង់បានការដឹកនាំហ្នឹងគេនៅតែយករូបភាពបោកប្រាស់រូបភាពលក់ទិញដូររូបភាពក្បត់ខ្ញុំឧទាហរណ៍មួយដូចជារឿងសេងសេរីគាត់ថាគាត់ជាអ្នកប្រជាធិបតេយ្យដល់ទៅពេលដឹងរឿងការពិតទៅបងប្អូនឃើញតែយើងអត់ចង់បានអញ្ចឹងទេដែលកើតឡើងក្នុងរូបភាពប្រជាធិបតេយ្យណាក្រុមសច្ចភាពចង់បានយុត្តិធម៌ចង់បញ្ជាក់បងប្អូនម្ដងហើយម្ដងទៀតយើងអត់ចង់បានអញ្ចឹងទេណាចាក្នុងប្រវត្តិសាស្ត្រថោកទាបអានោះឧទាហរណ៍ដូចរឿងកម្ពុជាក្រោមដែលពាក់ព័ន្ធនឹងរឿងបញ្ជួយគង់ហើយនឹងអុកញ៉ាសឹងគួយបងប្អូនសួរថាដល់ពេលចុងបញ្ចប់កម្ពុជាក្រោមខ្លាយជារបស់ណាគេអ្នកណាគ្រប់គ្រងបងប្អូនឃើញហើយយើងអត់ចង់បាននៅរឿងកើតឡើងដោយថោកទាបអញ្ចឹងទេក្រុមសច្ចភាពចង់បានយុត្តិធម៌បញ្ជាក់ម្ដងហើយម្ដងទៀតបញ្ជាក់ច្បាស់ម្ដងហើយម្ដងទៀតយើងហ៊ាននិយាយហ៊ានទទួលខុសត្រូវក្នុងរូបភាពដែលពាក់ព័ន្ធនឹងរឿងចំណុចការរួបរวมបែបប្រជាធិបតេយ្យនេះយោងទៅតាមកម្ពុជាបានចុះហត្ថលេខាហើយយើងក្នុងរូបភាពនេះយើងចង់បញ្ជាក់ថាបើកម្ពុជាមានរូបភាពចុះហត្ថលេខាពិតប្រាកដមែនហើយអ្នកក្រៅប្រទេសជាអ្នកប្រជាធិបតេយ្យពិតប្រាកដមែនយើងនិយាយខ្មែរគួរស្ដាប់គ្នាបានក្រុមសច្ចភាពចង់បានយុត្តិធម៌មិនមែនចេះតែចង់ឲ្យគេមកអង្វរមកលើកជើងមកអីទេយើងចង់និយាយដល់ខ្លីថាភាពចំណុចភាពរួបរวมគ្នាដោយរបៀបមិនយើងនិយាយភាសាខ្មែរស្ដាប់គ្នាបានទិសដៅនៃការផ្លាស់ប្ដូរចង្កឹះមួយបាច់កាច់មិនបាក់យើងធ្វើយ៉ាងម៉េចណាអញ្ចឹងយើងខ្ញុំឧទាហរណ៍ជាក់ស្ដែងអ្វីដែលការងារតួនាទីគណៈបព្វឆាំងឬក៏តួនាទីអ្នកប្រជាធិបតេយ្យយើងត្រូវមើលស៊ីជម្រៅឲ្យច្បាស់បើចង់បានការផ្លាស់ប្ដូររូបភាពចង្កឹះមួយបាច់កាច់មិនបាក់ទោះបីចំនួនពលពតក៏គេនិយាយថាជីកស្មៅជីកទាំងរឹសបងប្អូនអញ្ចឹងបើយើងនិយាយអំពីបញ្ហារឿងការប្រមូលផ្ដុំយើងត្រូវរើសក្នុងរូបភាពបែបប្រជាធិបតេយ្យពិតប្រាកដមែនត្រូវបង្កើតរឿងបោះឆ្នោតអញ្ចឹងបងប្អូនរូបភាពបោះឆ្នោតជ្រើសរើសក្នុងក្រុមទាំងអស់ដែលជាជំរឿសគ្រប់ប្រទេសទាំងអស់អ្នកក្រៅប្រទេសណាដើម្បីឲ្យស្របនឹងទិសដៅមួយដែលខ្លួនជាអ្នកប្រជាធិបតេយ្យនោះអញ្ចឹងបងប្អូនអានោះមកយើងនិយាយការពិតយុត្តិធម៌ទាំងអស់គ្នាណាមិនថាថ្ងៃនេះខ្ញុំចង់បកស្រាយរឿងអញ្ចេះរឿងចុះពាក់ព័ន្ធនឹងក្រុមសច្ចភាពចង់បានយុត្តិធម៌មកហែកមកអីទេអត់ទេយើងនិយាយឲ្យរួមទិសដៅតែមួយគោលដៅរបស់យើងចង់បានការផ្លាស់ប្ដូរហើយបើចង់បានការផ្លាស់ប្ដូរចំណុចប្រជាពលរដ្ឋដែលលើកអ្នកដែលពេញដែលគេហៅថាខ្លាចជាអ្នកដឹកនាំពិតប្រាកដនោះរូបភាពដែលយើងដឹងថាទំពាំងស្នងអាស័យតគ្នាពីមួយចំនួនទៅមួយចំនួនព្រោះគ្មានណាចាស់សក់ទេចាស់ទៅវាស្លាប់អញ្ចឹងដើម្បីឲ្យវាស្របនឹងលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យស្របនឹងដែលអួតខ្លួនថាអ្នកប្រជាធិបតេយ្យយើងត្រូវធ្វើការបោះឆ្នោតឲ្យស្របនឹងគោលដៅដែលពាក់ព័ន្ធនឹងការពេញចិត្តរបស់ពលរដ្ឋគ្រប់ទីកន្លែងទាំងអស់ណាហើយអ្នកដែលបានឡើងទទួលខុសត្រូវនោះបដិញ្ញាចិត្តមិនមែននិយាយថាពាក្យសម្ដីទេណាមិនមែនចេះថាអួតខ្លួនចេះអួតខ្លួនចោះរួចហើយពាក់ព័ន្ធនឹងរឿងការពិតអត់ចែកដាច់ណាមិត្តណាសត្រូវទេបងប្អូនណាអញ្ចឹងទិសដៅនៃការផ្លាស់ប្ដូរវាមានចំណុចចែកដាច់ណាមិត្តណាសត្រូវជាក់ស្ដែងនៅជប៉ុន
រឿងកាលពីមុនហ្នឹងឯហើយវណ្ណាអញ្ចឹងខ្ញុំលើកចំឈ្មោះអញ្ចឹងបងប្អូនអត់មានទេណានៅពេលមានរឿងពាក់ព័ន្ធនឹងក្រុមគ្រួសារឃើញទេបងប្អូនចាច់អត់ដាច់ណាមិត្តណាសត្រូវឃើញចឹងខ្ញុំឧទាហរណ៍ត្រង់ចឹងខ្ញុំអត់មានឧទាហរណ៍អត់កុហកចំឈ្មោះចឹងអត់មាននិយាយអ្នកនេះអ្នកនោះចឹងគឺនិយាយត្រង់ព្រោះយើងដឹងទាំងអស់គ្នាហើយបើយើងហ៊ានខ្លាយខ្លួនជាអ្នកប្រជាធិបតេយ្យពាក្យមួយម៉ាត់ហ្នឹងហើយចូលទៅដល់ចំណុចដែលពាក់ព័ន្ធនឹងរឿងចែកដាច់ណាមិត្តណាសត្រូវហើយយើងបែរទៅដកខ្លួនថយក្រោយអាហ្នឹងចំណុចទិសដៅនៃការផ្លាស់ប្ដូរវាអត់ទេបងប្អូនអត់មានទេសំបីទៅចំនួនសង្គ្រាមលើកទី2 Stalin គេចាប់កូនគាត់បានណាបងប្អូនគេចាប់កូនគាត់បានគាត់ថាសាច់ម្ដុំកវត្តចោលណាស៊ូដើម្បីជាតិសាសន៍មនុស្សរាប់លានអ្នកទឹកដីប្រទេសជាតិឃើញបងប្អូនណាក្នុងរូបភាពដែលពាក់ព័ន្ធនឹងចែកដាច់ណាមិត្តណាស្ត្រូវវាទាល់តែអញ្ចឹងណាហើយដូចគ្នាដែរក្រមសច្ចភាពចង់បានយុត្តិធម៌យើងចង់បានចំណុចពាក់ព័ន្ធនឹងរឿងយុត្តិធម៌ហើយបើតាក់ទងនឹងយុត្តិធម៌វាចូលដល់ចំណុចយើងហ៊ាននិយាយហ៊ានទទួលខុសត្រូវអញ្ចឹងចែកដាច់ណាមិត្តណាស្ត្រូវហើយរឿងនេះខ្ញុំចង់បញ្ជាក់ម្ដងហើយទៀតថាក្រមសច្ចភាពចង់បានយុត្តិធម៌សច្ចៈបុណ្យគាត់បានបញ្ជាក់ឲ្យថាអ្វីដែលពាក់ព័ន្ធនឹងទឹកដីប្រទេសកម្ពុជាពាក់ព័ន្ធនឹងសង្គមនៅក្នុងប្រទេសកម្ពុជាគាត់ហ៊ានបដិញ្ញាចិត្តគាត់ហ៊ាននិយាយហ៊ានទទួលខុសត្រូវអានោះសច្ចៈបុណ្យគាត់បានបដិញ្ញាចិត្តជាមួយខ្ញុំរឿងអស់ហ្នឹងណាគាត់អត់មានយកចំណុចបោកប្រាស់គាត់បានសន្យាហើយរឿងបញ្ហានោះណាហើយចំពោះខ្ញុំក៏ដូចគ្នាដែរទិសដៅយើងដែលពាក់ព័ន្ធនឹងរឿងសច្ចភាពចង់បានយុត្តិធម៌ហើយក្នុងរូបភាពកម្ពុជាបានចុះឲ្យលេខាប្រជាធិបតេយ្យខ្ញុំក៏បានសម្រេចចិត្តដែរថាបើប្រទេសកម្ពុជាជាប្រទេសប្រជាធិបតេយ្យពាក់ព័ន្ធនឹងរូបភាពប្រជាធិបតេយ្យពិតប្រាកដមែនខ្ញុំហ៊ានចែកដាច់ណាមិត្តណាសត្រូវដែរដូចគ្នាអញ្ចឹងណាអញ្ចឹងទិសដៅយើងមានតែមួយហើយរូបភាពអ្នកដែលផ្សេងបើយើងនិយាយថាអ្នកដឹកនាំប្រជាធិបតេយ្យនៅក្រៅប្រទេសបើយើងចង់បានចំណុចហ្នឹងណាចំណុចចែកដាច់ណាមិត្តណាសត្រូវដូចគ្នាអញ្ចឹងណាហើយបើចិត្តសាស្ត្រយុទ្ធសាស្ត្រអ្វីដែលពាក់ព័ន្ធនឹងរឿងនេះសូមឲ្យអ្នកប្រជាធិបតេយ្យប្រជុំគ្នាបោះឆ្នោតរើសឲ្យត្រូវណារើសឲ្យត្រូវណាអ្វីដែលពាក់ព័ន្ធនឹងចែកដាច់ណាមិត្តណាសត្រូវរើសឲ្យត្រូវបងប្អូនណាចឹងហើយបានយើងសំណូមពររឿងនេះមិនមែនយើងលើកថ្ងៃនេះខ្ញុំនិយាយថ្ងៃនេះមកកកកកាយទេខ្ញុំចង់បានសច្ចភាពយុត្តិធម៌ហ្នឹងគឺលើកឲ្យត្រូវលើកឲ្យចំចំណុចកុំឲ្យបាត់បង់ពេលវេលាកុំឲ្យអ្នករូបភាពផ្សេងទៀតនៅក្នុងសកលលោកយើងដែលជនជាតិខ្មែរទាំងអស់គ្នាចង់បានសេចក្តីសុខគាត់ចាស់ទៅស្លាប់បងប្អូនណាគាត់ចង់ទាមទារចង់បានសេចក្តីសុខព្រោះមានតែចាស់សោះបងប្អូនរហូតដល់គាត់ចេះតែនាំគ្នារងចាំសេចក្តីសុខហ្នឹងចង់បានយុត្តិធម៌ហ្នឹងបាត់បង់ពេលវេលាក៏បាត់បង់ចាស់ស្លាប់បាត់បង់ជីវិតទៅបងប្អូនឃើញអញ្ចឹងបំណងប្រាថ្នាដែលចង់បានឲ្យកម្ពុជាមានសេចក្តីសុខហ្នឹងវាអត់ទេបងប្អូនអញ្ចឹងត្រង់កន្លែងហ្នឹងហើយដែលខ្ញុំចង់ជំរុញហើយលើកថ្ងៃនេះមកនិយាយឲ្យយុត្តិធម៌ទាំងអស់គ្នារឿងពិតទាំងអស់គ្នាព្រោះកុំឲ្យបាត់បង់ពេលវេលាយើងដឹងហើយពេលវេលាគ្មានអ្នកណាត្រឡប់មកអាយុ18ឆ្នាំវិញទេណាតែឡើង50 60 70 80ទៅហើយអ្នកខ្លះសួរថាបានដល់អាយុ80ប្រហែលអ្នកខ្លះមិនទាន់ដល់60ឬក៏មិនទាន់ដល់70ហ្នឹងតែពិសោធន៍បាត់បងប្អូនគិតមើលអញ្ចឹងរឿងទាំងអស់ហ្នឹងដែលក្រមសច្ចភាពចង់បានយុត្តិធម៌ហើយសច្ចៈបុណ្យនឹងខ្ញុំនេះពាក់ព័ន្ធរឿងហ្នឹងខ្ញុំចង់ជម្រាបបងប្អូនថាយើងចង់ឲ្យមានទិសដៅនៃការប្រមូលផ្ដុំក្នុងរូបភាពមួយដែលពាក់ព័ន្ធនឹងរឿងទទួលស្គាល់ហើយអញ្ជើញគ្រប់ទីកន្លែងទាំងអស់ហ្នឹងជាតួនាទីរបស់ណាគេបងប្អូនទីតួនាទីរបស់អ្នកដឹកនាំប្រជាធិបតេយ្យហ្នឹងគឺរូបភាពអ្នកដឹកនាំប្រជាធិបតេយ្យហ្នឹងគឺប្រធានណាដែលចាត់ការគ្រប់ទីកន្លែងការងារមានការងារស្អីក្រៅពីការប្រមូលផ្ដុំហ្នឹងបងប្អូនការងារប្រមូលផ្ដុំហើយយកទៅធ្វើសេចក្តីសម្រេចហ្នឹងគឺរូបភាពបោះឆ្នោតឧទាហរណ៍ជាក់ស្ដែងដូចជាដូចតែថ្មីឥឡូវនេះសំរងស៊ីគាត់និយាយចំឈ្មោះមកអត់និយាយនេះលោកសំរងស៊ីក៏ទៅញូហ្សេឡង់ក៏ទៅញូហ្សេឡង់ឥឡូវបើទៅញូហ្សេឡង់បងប្អូនអ្នកប្រជាធិបតេយ្យចាត់តាំងទីកន្លែងទាំងអស់ទៅអញ្ជើញទាំងអស់អ្នកប្រជាធិបតេយ្យឲ្យគេចាត់តាំងអញ្ជើញរូបរួមគ្នាហើយឲ្យគេបញ្ចេញមតិឲ្យគេនិយាយទាំងអស់អញ្ជើញគ្រប់រូបភាពទាំងអស់អ្នកដែលស្រឡាញ់ទឹកដីប្រទេសជាតិនឹងអញ្ជើញគេទាំងអស់អត់មានលំទេរឿងអស់អញ្ជើញគេគ្រប់ទីកន្លែងតាមបើយើងស្រឡាញ់ទឹកដីប្រទេសជាតិយើងចង់បានឲ្យកូនចៅជំនាន់ក្រោយមានសេចក្តីសុខតើយើងត្រូវធ្វើអ្ហ្មិចណាកន្លែងហ្នឹងត្រូវអញ្ជើញទាំងអស់ហើយអញ្ជើញនោះគឺចេញពីណាចេញពីរូបភាពអ្នកទទួលខុសត្រូវគឺអ្នកដឹកនាំប្រជាធិបតេយ្យហ្នឹង
គេទៅមិនទៅអញ្ជើញទាំងអស់ហ្នឹងកន្លែងហ្នឹងនឹងជាទួនាទីកតាបកិច្ចការទទួលខុសត្រូវចេញឡាយចេញអញ្ជើញបងប្អូនទាំងអស់អាហ្នឹងជាសំណូមពររបស់ក្រមសច្ចភាពឲ្យយុត្តិធម៌ទាំងអស់គ្នាឲ្យយុត្តិធម៌ទាំងអស់គ្នាហើយបើមិនធ្វើអញ្ចឹងទេចង្កឹះមួយបាច់កាច់មួយបាក់ទិសដៅនៃការផ្លាស់ប្ដូរបាត់បង់ពេលវេលាហើយគេចោទប្រកាន់កុំខឹងរឿងអស់ហ្នឹងណាព្រោះទួនាទីរូបភាពនៃយុត្តិធម៌រូបភាពនៃការផ្លាស់ប្ដូរយើងដឹងចង្កឹះមួយបាច់កាច់មិនបាក់មិនអញ្ជើញរើសមុខទេអញ្ជើញឲ្យទាំងអស់រូបភាពអ្នកគេទៅមិនទៅអីសូម្បីគណៈបព្វជិជនក៏អញ្ជើញដែរអញ្ជើញចូលហើយនិយាយចោលមុខឲ្យចំទៀតបើអ្នកឯងជាខ្មែរអ្នកឯងស្រឡាញ់ទឹកដីប្រទេសជាតិពិតប្រាកដអ្នកឯងឃើញទេតែមើលព្រំដែនមិនបានចាប់ដាក់គុកអ្នកឯងឃើញទេតែចង្អុលប្រាប់គណៈបព្វជិជនដែលហៅគេទៅអង្គុយស្ដាប់អីទៅអញ្ជើញចង្អុលមុខប្រាប់គេទេអ្នកឯងមានដឹងទេខ្មែរកើតលើទឹកដីខ្មែរមើលព្រំដែនមិនបានចាប់ដាក់គុកហើយអ្នកឯងមករស់នៅស្រុកគេញូហ្សេឡង់នេះឧទាហរណ៍ជាក់ស្ដែងអញ្ចឹងខ្ញុំឧទាហរណ៍បងប្អូនអ្នកឯងមករស់នៅលើទឹកដីខ្លួនឯងទៅមើលព្រំដែនគេមានចាប់អ្នកឯងដាក់គុកអត់ចុះហេតុអីខ្មែរគ្រាន់តែមើលព្រំដែនចាប់ដាក់គុកហើយស្រែកថាសន្តិភាពអ្នកឯងសមទេបើអ្នកឯងសន្តិភាពហើយអ្នកឯងគណៈបព្វជិជនអ្នកឯងមករស់នៅស្រុកគេទៅអីមិនរស់នៅស្រុកអ្នកឯងទៅហើយសន្តិភាពអីទៅហ្នឹងត្រូវចង្អុលប្រាប់រឿងហ្នឹងឲ្យយុត្តិធម៌ទាំងអស់គ្នារឿងហ្នឹងអញ្ចឹងត្រូវអញ្ជើញទាំងអស់អញ្ជើញហើយតាមរយៈការអញ្ជើញនេះសម័យនេះយើងដឹងទាំងអស់គ្នាតាមសុំស្នើសុំ Facebook គេស្នើសុំ Telegram គេមានអ្នកចាត់ការនៅធ្វើនឹងដាក់ពាក្យទៅអញ្ជើញគេគ្រប់ទីកន្លែងទាំងអស់ស្អីទៅហៅថាចង្កឹះមួយបាច់កាច់មួយបាក់នោះអញ្ចឹងក្រមសច្ចភាពចង់បានយុត្តិធម៌បញ្ជាក់ច្បាស់កន្លែងអញ្ចឹងបញ្ជាក់អញ្ចឹងថ្ងៃនេះខ្ញុំមានសច្ចបុណ្យដែលពាក់ព័ន្ធនឹងការរួបរวมគ្នាពាក្យថាសច្ចភាពចង់បានយុត្តិធម៌គឺបញ្ជាក់បងប្អូនច្បាស់អញ្ចឹងកម្ពុជាជាស្រុកកំណើតយើងទាំងអស់គ្នាពាក្យសម្ដីនេះខ្ញុំចង់ឲ្យបងប្អូនជ្រាបទាំងអស់គ្នាកម្ពុជាជាស្រុកកំណើតយើងទាំងអស់គ្នាបើវាជាស្រុកកំណើតយើងទាំងអស់គ្នាតើយើងត្រូវធ្វើយ៉ាងម៉េចបន្សល់ទុកឲ្យក្មេងជំនាន់ក្រោយបានសេចក្តីសុខនោះតើយើងត្រូវធ្វើយ៉ាងម៉េចមិននាំគ្នាបដ ாய் ជួនកាលពាក្យសម្ដីមួយចំនួនខ្ញុំឧទាហរណ៍ដូចពេលកីឡាករកំពុងឡើងវាយតាំងទៅនិយាយរឿងសិលធម៌អសិលធម៌អត់ទេបងប្អូនអញ្ចឹងខ្ញុំឧទាហរណ៍ជាក់ស្ដែងដូចលោកស្រីមួយសុខួរអញ្ចឹងក្មេងមួយចំនួនគាត់ចង់បានឲ្យមានរូបភាពការផ្លាស់ប្ដូរប៉ុន្តែវាមិនដឹងមានទិសដៅមិនគាត់មានការនិយាយពីអសិលធម៌ជេរអញ្ចឹងទៅហើយដល់ពេលនេះគាត់ជ្រើសរើសរកអ្នកដែលស្អីអញ្ចេះអញ្ចោះអីអញ្ចឹងបងប្អូនយើងអត់ត្រូវការអញ្ចឹងទេអាហ្នឹងក្រមសច្ចភាពចង់បានយុត្តិធម៌និយាយយុត្តិធម៌ទាំងអស់គ្នានៅពេលកីឡាករកំពុងឡើងវាយយើងមិនអាចទៅប្រាប់ថាឯងវាយឆ្វេងវាយស្ដាំទេពួកមនុស្សកំពុងវាយគ្នាចង់ឈ្នះចង់ចាញ់ណាចង់បានទទួលជោគជ័យហ្នឹងគឺសិតតែមានបំណងទាំងអស់គ្នាអញ្ចឹងយើងមិនអាចឡើងយើងជាមេអាប៊ីតឬក៏អ្នកបំវឹកបង្ហាត់នោះមិនអាចរត់ទៅចាប់ដៃថាឯងវាយខាងឆ្វេងណាទៅទាញដៃគ្នាវាយខាងស្ដាំមិនអាចអញ្ចឹងបានទេណាហើយអានេះក៏ដូចគ្នាដែរពាក់ព័ន្ធនឹងរឿងសិលធម៌កលៈទេសៈចង់បានការផ្លាស់ប្ដូរនេះអត់អាចយកពាក្យសិលធម៌ទៅជ្រៀតជ្រែកក្នុងនឹងបានទេណានៅពេលចប់ចាំយើងអាចយកមករៀបចំបានដូចផ្ទះសម្បែងអញ្ចឹងនៅពេលមិនទាន់សង់ហើយចង់ឲ្យមានរបៀបរបបមិនបងប្អូនចង់មានសណ្ដាប់ធ្នាប់មិនអញ្ចឹងសិតតែយើងត្រូវយល់ទាំងអស់គ្នាបញ្ហាហ្នឹងណាអញ្ចឹងសិលធម៌មិនសិលធម៌អីរឿងអស់នេះនៅពេលប្រយុទ្ធយើងអត់អាចនិយាយបានទេរឿងអស់នេះអញ្ចឹងទិសដៅនៃការផ្លាស់ប្ដូរក៏ដូចគ្នាដែរគោលនយោបាយដែលទិសដៅនៃការផ្លាស់ប្ដូរក៏វាដូចគ្នាដែររួមនឹងចង្កឹះមួយបាច់កាច់មិនបាក់ហ្នឹងណាអត់មានពេលកំពុងវាយយកទិសដៅសិលធម៌មិនសិលធម៌មកទេអត់ទេណាអាហ្នឹងយើងក្រុមសច្ចភាពចង់បានយុត្តិធម៌និយាយឲ្យច្បាស់កន្លែងហ្នឹងនៅពេលយើងចង់បានការផ្លាស់ប្ដូររួបរวมគ្នានេះទិសដៅដដែលដូចខ្ញុំនិយាយចឹងទួលនីតិអ្នកប្រជាធិបតេយ្យហើយគណៈបព្វប្រឆាំងប្រមូលផ្ដុំហើយណាថាមិនដូចអីកម្ពុជាស្អីនៅគណៈបព្វជិជននៅកម្ពុជាហ្នឹងគេតែងថាយើងចេះថាយើងចោះអានេះជាទិសដៅនៃគណៈបព្វប្រឆាំងកាយតម្រង់រិះគន់វាជាទួលនីតិនៃកាតព្វកិច្ចកាយតម្រង់ណាមិនប្រមូលផ្ដុំទៅផ្ដួលរលំដោយពួកគេថាយើងចេះយើងចោះប្រមូលផ្ដុំព្រួបរលំនេះយើងត្រូវសិក្សាឲ្យច្បាស់កន្លែងហ្នឹងឲ្យបញ្ជាក់អាពួកដែលចង់និយាយថានៅប្រទេសកម្ពុជាដែលពាក់ព័ន្ធគេចោទយើងហ្នឹងត្រូវបញ្យល់វាច្បាស់រឿងហ្នឹងបញ្យល់ច្បាស់បែបម៉េចដូចពាក្យខ្ញុំនិយាយដែរបញ្ហាត្រឡប់ក្រោយវិញអញ្ចឹងគណៈបព្វជិជនក៏មានរស់នៅអាមេរិករស់នៅអឺរ៉ុបរស់នៅអូស្ត្រាលីរស់នៅជប៉ុនរស់នៅកូរ៉េទាំងអស់បងប្អូនញូហ្សេឡង់អីរស់នៅទាំងអស់
chẳng thấu thấu bằng hai cho mục thà lúc mà không rút phiếp son tập phiếp hết mình lúc trong giới kháng đau thà có là mưa prong đan chặt đặc cục miên khóp đấy miên khua phiếp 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 pi mắt nâng mưa vì trăm trâu ớt này son tập phiếp hay có mưa prong đan chặt đặc cục nhéให้เจ้าบอกผู้ไอ้ถ้าซ่อนแต่เพียบให้ไม่ก็ไอ้หมูเราสกเกอให้ก็มันจะหยึงซึดเอานั่นก็มันโยนที่ซึดใส่เพียบบอกย่องจ้องหัวเราหน้ากับบ้านเลยอดมีนโยนใหญ่เพียบทั้งบ้านเลยที่พวกซ่อนแต่เพียบมีอัตในกรุกร้อนขนมรูปเพียบซ่อนแต่เพียบมันมีอัตในกรุกร้อนไม่โยกเพียบซ่อนแต่เพียบมวยมาคลายปลอมดูสกไม้ยังจังที่มีซ่อนแต่เพียบเหมือนเดิมชุบบังแค่นี้ซ่อนแต่เพียบขนมเราจัดขนมเพียบขนมเรากายยังบอกอะไรต้องดังไงพี่ซ่อนแต่เพียบมามัดเราเลยนั่นคือมีอัตในกรุกร้อนยังไอ้บอกอะไรบานเช้าน่ะให้เจ้าบ้านเราสกไม้โยซ่อนแต่เพียบดักไปลือเมาหัวเท้าcòn là mưa prom đài mà chắc đã cũng đấy chẳng tổ cái này nó miền đây là mất chẳng bây giờ là cho ba ở hướng vẽ con nó ở vậy đây khăn ông rút hiệp Campuchia ban cho hạt lấy khai chẳng ở cái dưới là phanh hà này hay rồi viếng tua này thì cái nắp bạc trắng nó cái nắp bạc ta nằm nay cũng bây giờ vậy ở xóm rôm tốt vẽ con nó trao khi từ bên tầm máu đấy bây giờ vậy hướng tha họ phanh hà kế thì tha họ ảnh tập một đông khi chọc đủ lúng ảnh xây tao ảnh vô lấy cái nắp bạc trắng phải chia theo tay phụ ảnh cảnh cho hạt lấy khai này thôi chẳng thấu bộ sai phải vô lấy ảnh cái nắp bạc chia cho phụ ảnh thấu đăng ở nữa này phụ ảnh mình cho hạt lấy khai còn không biết cái nắp bạc trắng cao đáng đấy phần đầu xa phụ ảnh nhưng cho hạt lấy khai phải chia theo tay nữa bạn phải tê cam phải chia nó vì miên hao tháp biết nông rục hiệp phải chia theo tay nó cao đáng mà phụ ảnh mình cho hạt lấy khai dưỡng có nông niêm chuyện đấy rây cốn đầm nang ơi đôi ta tua này ti chuyện đấy cái nắp bạc trắng có ót lướt biết ót năng mau ở dưới đó phần đầu Campuchia cho bắp rồi theo thầu nói mà cho hạt lấy khai chỉ muốn thế hay cho bắp mà phải bay tàu lá mà dương vậy đường bất đó Campuchia cho hạt lấy khai mấy thế bảo Campuchia cho hạt lấy khai mấy cháu hướng đi mình vô thắng mình vô bay cả lát tây sáp rai luôn ót đi mà ham nè chẳng pram bàn từ tua xuống hướng đâu chẳng từ tao tập ót nữa bờ khơi cho ba nhà hai ót năng Campuchia cho hạt lấy khai hay ở lâu ní bỏ ót group su tha cháu nè này đây cồn cháu nè đây cồn chó su ta trăm trâu thì vì ót trăm trâu bao phồn mình chẳng vì ót vô thì thua bao phồn mình chẳng luôn ấy mà cho hạt lấy khai hết mà cháu nè này đây cồn trong đùa lùm chứ trong đùa lùm chứ chẳng tuôn thì nó bắp sang thùng với cho bạn mà ót miền vô trong đó khai đôi kia ai chứ có khai đôi kia vì vậy thì ra khai đắp cái bàn này mình đắp cái bàn này nè như cái đời xây dương mơ khơi hướng phép con tức đây rồi ly sầm nôm po phải chia po rót khai bắt như vô lầy nụ hot nó xài đôi CLV chẳng ưu tiên họ đôi CLV người ta bị đo CLV ta chặt đặc cúc nó ta chặt đặc cúc bị đo lấy mà con cần hay nó thà mấy khai đôi kia đấy cho hay nó khai đôi kia khai chắc này mà không tu này ti chia cả nát có phải chăng đây con thì thay dương trong đùa lắm chẳng thở phải dốt phép cho ban trong học cũng chắc này mà này anh ban cho hạt lấy khai bật con mấy nướng phải chia ta phải tay dưỡng ấy tập on lắm tam cho bao được thầm nó nhúng cao rút hiệp cả phải chăng đi máu có mấy cho ta cao đang đói anh đấy hôm nay anh ban cho hạt lấy khai hơi vẽ con đừng đôi CLV chứ mà này anh chia nè từ tôi không trâu nó cam phải chia bật con mấy đo CLV thấu đo lên cái CLV đo ở đây đo thấu đo lên nè anh chắc đã cũng thấu hay cho con này phụ ảnh mình đo lên trong miền đây tha đối nhận thì vô bay môi trường luôn tha khai đôi khi bay mạch rồi ở khai đôi khi bay mạch trong phải chạy bao nhiêu khai mạch khai dưới đắp thì ra khai bán đấy trong crom sạch phiếp trong ban rồi to cứ sạch chặt bốn trong nó rung kia đấy dương trong ban cho thì thôi dương trong phải chạy cho ban cho này mà khai đôi khi dưới thì ra khai đắp kia ban đúng không này na tha tròn ngọc ấy thay tha rồi thà trong sao chặt phiếu trong ban cho trong bị ngọt tham mới tha tại dương và căn chuột ứng thì thôi tập off đi và căn chuột cho ban chứ mà thì trao dương thà khai thằng ứng dương đuổi lông cho ót khai chứ của Campuchia ban cho hắn lấy khai ứng chia thập tài ót khai chứ hiểu không anh đang cầu bậc trăng chứ bữa nay anh ban cho hắn lấy khai chia rút kia chia thập tài tam cho bắp rồi thầm nữa hay ót miên từ dưới hướng bò thắng khai tại môi khai đôi khi
បើខ្មែរដូចគ្នាស្ដាប់បញ្ជាក់បងប្អូនដល់ហើយទៀតបើខ្មែរដូចគ្នាស្ដាប់ភាសាខ្មែរបានវាមិនអាចចោទការរិះគន់មិនអាចចោទប្រជាពលរដ្ឋខ្លាចបោះបង់ទឹកដីទៅជារឿងផ្ដួលរលំទេបងប្អូនអ្នកស្រឡាញ់ទឹកដីប្រទេសជាតិទៅជាអ្នកក្បត់ជាតិទេបងប្អូនត្រូវស្ដាប់ឲ្យបានកន្លែងហ្នឹងយើងគ្រាន់តែខ្មែរកើតលើទឹកដីខ្មែរស្រឡាញ់ទឹកដីប្រទេសជាតិចោទយើងក្បត់ជាតិទេវាមិនដែលមានគ្មានណាគេអាចចោទអញ្ចឹងបានទេណាគេប្រទេសគេក្នុងសកលលោកមានតែគេត្រេកអរអ្នកទៅមើលព្រំដែនអ្នកស្រឡាញ់ទឹកដីអ្នកស្រឡាញ់ប្រទេសជាតិអីទាំងអស់ឯងនេះចោទស្អីដួលរលំក្បត់ជាតិអីអញ្ចឹងអត់ទេបងប្អូនចំណុចអស់នេះខ្ញុំចង់បញ្ជាក់ឲ្យច្បាស់អញ្ចឹងហើយក្រុមសច្ចភាពចង់បានយុត្តិធម៌និយាយឲ្យច្បាស់កន្លែងហ្នឹងណាបញ្ហាពាក់ព័ន្ធនឹងរឿងទិសដៅនៃការផ្លាស់ប្ដូរនិងគោលនយោបាយនៃការនាំឲ្យមានសេចក្តីសុខទាំងអស់គ្នាអញ្ចឹងបើយើងនិយាយអំពីរឿងចែកដាច់ណាមិត្តណាសត្រូវវាចូលដល់ចំណុចហ៊ាននិយាយហ៊ានទទួលខុសត្រូវអញ្ចឹងរឿងហ្នឹងវាអញ្ចឹងបងប្អូនបើយើងនិយាយរឿងចំណុចអ្នកនយោបាយខ្ញុំចង់និយាយថាទិសដៅនៃការផ្លាស់ប្ដូរវាទាល់តែចង្កឹះមួយបាច់កាច់មួយបាត់ហើយបើយើងនៅអំបោះអែលណាហើយរួមជាមួយនឹងអង្គើពុករលួយរួមជាមួយនឹងរូបភាពខ្មែរតែមួយខ្មែរដូចគ្នាអញ្ចេះខ្មែរដូចគ្នាចុះ50ឆ្នាំ60ឆ្នាំបត់បាត់ប្រទេសកម្ពុជាទៀតនឹងទៀតក៏គ្មានការផ្លាស់ប្ដូរដែរបងប្អូនក៏គ្មានការផ្លាស់ប្ដូរដែរហើយអ្នកដែលចង់បានយុត្តិធម៌នឹងចាស់ងាប់អស់ទៀតបងប្អូនអ្នកដែលចង់បានសេចក្តីសុខនឹងសួរថារកឃើញអាលាយគ្មានរកឃើញអញ្ចឹងហើយបាទខ្ញុំសំណូមពរឲ្យច្បាស់លាស់រឿងបញ្ហាហ្នឹងថាក្នុងរូបភាពប្រជាធិបតេយ្យទាំងអស់គ្នាបងប្អូនខ្មែរនៅក្នុងសកលលោកឥឡូវនេះបើយើងក៏លេចឃើញឲ្យពិតយើងត្រូវធ្វើរូបភាពគ្រប់ទីកន្លែងទាំងអស់ឲ្យគេធ្វើការបោះឆ្នោតឲ្យគេធ្វើការពេញចិត្តជ្រើសរើសឲ្យយកទៅប្រឡងប៉ុណ្ណឹងដូចយើងប្រឡងនៅក្នុងសាលារៀនអញ្ចឹងបងប្អូនណាដូចប្រឡងរូបវិទ្យាគណិតវិទ្យាអីសពបែបយ៉ាងទាំងអស់ហើយនយោបាយក៏អញ្ចឹងដែរដូចគ្នាអញ្ចឹងឲ្យឃើញជាក់ស្ដែងទាំងអស់គ្នាទើបទិសដៅនៃការផ្លាស់ប្ដូរវាមានចំណុចច្បាស់លាស់ហើយក្មេងបើយើងនិយាយថាមនុស្សពីមួយជំនាន់ទៅមួយជំនាន់វានឹងទទួលបានសេចក្តីសុខណាវានឹងមានក្តីសង្ឃឹមថា 100% នឹងបានសេចក្តីសុខហើយចុះបើយើងបដ ாய் ឲ្យពាក់ព័ន្ធនឹងចំណុចដែលក្នុងទួលនីតិជាអ្នកនយោបាយនៅយកពាក្យសម្ដីមួយចំនួននោះសិលធម៌ខ្មែរដូចគ្នាខ្មែរនេះខ្មែរនោះបងប្អូនពិតប្រកបណាវាតាមការទូតវានិយាយចឹងបានមែនប៉ុន្តែនៅពេលទិសដៅនៃការផ្លាស់ប្ដូរកំពុងតែប្រយុទ្ធយើងអាចនិយាយបានទេអានោះមានតែទិសដៅប្រមូលផ្ដុំតែប៉ុណ្ណោះណាអត់អាចនិយាយបានទេមានតែទិសដៅប្រមូលផ្ដុំតែប៉ុណ្ណោះហើយស្របនឹងទិសដៅប្រមូលផ្ដុំនេះបើយើងនិយាយឲ្យយុត្តិធម៌ទាំងអស់គ្នាបងប្អូនណាវាជាទិសដៅមួយដែលកម្ពុជាបានចុះហត្ថលេខាច្បាប់អីគឺកម្ពុជាបានចុះហត្ថលេខាទួលនីតិច្បាប់ប្រទេសកម្ពុជាជាប្រទេសប្រជាធិបតេយ្យមិនចឹងបងប្អូនអានេះខ្ញុំនិយាយឲ្យស្របនឹងទិសដៅនៃប្រទេសកម្ពុជាប្រជាធិបតេយ្យបងប្អូនខ្ញុំមិនមែនចេះតែនិយាយមិនចេះតែថាមិនចេះតែនេះទេកម្ពុជាបានចុះហត្ថលេខាណាខ្ញុំមិនជំរុញអ្នកនយោបាយឲ្យទៅចូលឋាននរកទេណាខ្ញុំនិយាយក្នុងរូបភាពកម្ពុជាបានចុះហត្ថលេខាប្រជាធិបតេយ្យអញ្ចឹងទួលនីតិអ្នកដែលតំណាងឲ្យគណៈបព្វប្រឆាំងត្រូវតែមានចំណុចចែកដាច់ណាមិត្តណាសត្រូវណាស្អីក៏ដោយវាមិនបានមកដល់ឯងទេបងប្អូនទឹកដីប្រទេសកម្ពុជាបើយើងនិយាយប្រទេសណាក៏ដោយសិតតែបង្ហូរសាច់ស្រស់ឈាមស្រស់វាមិនបានមកដល់ឯងទេអញ្ចឹងការផ្លាស់ប្ដូររបបអីក៏ដោយបងប្អូនអញ្ចឹងសិតតែជាចំណុចពាក់ព័ន្ធនឹងរឿងការបង្ហូរសាច់ស្រស់ឈាមស្រស់អញ្ចឹងត្រង់កន្លែងនេះក្រមសច្ចភាពចង់បានយុត្តិធម៌បញ្ជាក់ម្ដងទៀតថាចំណុចរួមគ្នាយើងនិយាយភាសាខ្មែរតែមួយអ្នកប្រជាធិបតេយ្យនៅក្រៅប្រទេសតើយើងរូបភាពការប្រមូលផ្ដុំនិងបោះឆ្នោតយើងគួរតែធ្វើដោយរបៀបម៉េចហ្នឹងដើម្បីរកចង្កឹះមួយបាច់កាច់មិនបាននឹងទិសដៅនៃការផ្លាស់ប្ដូរទាំងអស់គ្នាមិនមែនខ្ញុំនិយាយនេះថាក្រមសច្ចភាពចង់បានយុត្តិធម៌ហើយលោកសច្ចបុនដែលមានគេសួរថាចាញ់អត់ឃើញចាញ់មកនិយាយអីអញ្ចឹងចាញ់ខ្ញុំចង់បកស្រាយត្រឡប់មកខាងដើមវិញថាទីមួយគាត់ឥឡូវនេះកំពុងតែមានរឿងបញ្ហាផ្ទាល់ខ្លួននៅក្នុងគ្រួសារដែរពេលវេលាជាមាសប្រាក់ណាធ្វើការចិញ្ចឹមគ្រួសារហើយទី2ពាក់ព័ន្ធនឹងការរួបរวมនេះដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងអ្នកប្រជាធិបតេយ្យទាំងអស់បើសិនជាមានពាក់ព័ន្ធនឹងការខ្វះខាតអីខ្ញុំចង់បញ្ជាក់ថាចំណុចដែលការរួបរวมនឹងការទទួលស្គាល់អីទាំងអស់ហ្នឹងវានៅមានការនិយាយភាសាខ្មែរហ្នឹងគឺយើងនៅដូចថាស្ដាប់គ្នាមិនសូវបានពីព្រោះមានមតិផ្ទុយគ្នាអញ្ចឹងផ្ទុយគ្នាអញ្ចឹង
តែយើងចង់និយាយឲ្យខ្លីថាការប្រមូលផ្ដុំជាគំនិតនិងទួនាទីរបស់គណៈបព្វប្រឆាំងទាំងអស់គ្នាណាដើម្បីរកចង្កឹះមួយបាច់កាច់មួយបាក់និងទិសដៅនៃការផ្លាស់ប្ដូរគឺខ្ញុំចង់សំណូមពរថាត្រូវអញ្ជើញគ្រប់ទីកន្លែងទាំងអស់នេះជាទិសដៅនៃការប្រមូលផ្ដុំនេះជាទិសដៅនៃការរួបរวมណាអញ្ជើញគ្រប់ទីកន្លែងទាំងអស់ពាក្យខ្មែរយើងថាថោកអីដៃខ្លាយមាត់ទិសដៅនៃការផ្លាស់ប្ដូរការរួបរวมណាការរួបរวมជាទិសដៅមួយអាស្រ័យទៅលើអ្នកដែលទទួលខុសត្រូវថាបងប្អូនអញ្ចឹងអ្វីដែលខ្ញុំនិយាយបកស្រាយថ្ងៃនេះរូបភាពពាក់ព័ន្ធនឹងក្រមសច្ចភាពចង់បានយុត្តិធម៌ចង់បញ្ជាក់បងប្អូនប៉ុណ្ណឹងបញ្ហារឿងការរួបរวมខ្ញុំសូមសំណូមពរឲ្យទិសដៅនៃការរួបរวมហ្នឹងអញ្ជើញគ្រប់ទីកន្លែងទាំងអស់ហើយបើបងប្អូនពាក់ព័ន្ធនឹងគណៈបកនយោបាយអ្នកដឹកនាំទាំងអស់នៅតែមិនភ្ញាក់រលឹកបញ្ហារឿងប្រមូលគ្រប់ទីកន្លែងទាំងអស់ទេហើយមិនថាខ្ញុំនិយាយនេះឲ្យគេមកអំបមកគេលើកជើងខ្ញុំទេបងប្អូនគឺគ្រប់ទីកន្លែងទាំងអស់ប្រជាពលរដ្ឋដូចខ្ញុំឧទាហរណ៍ខាងដើមដូចរឿងសំស៊ីទៅញូហ្សេឡង់អញ្ចឹងទៅញូហ្សេឡង់ទៅប្រមូលទាំងអស់ពីអូស្ត្រាលីលើគេចង់ទៅអីក៏ដោយត្រូវជើងគេគ្រប់ទីកន្លែងទាំងអស់ហើយមានលេខាមានអីអ្នកនេះហ្នឹងវាយឈ្មោះសម័យនេះមិនបាច់ផ្ញើសមុទ្រដល់ផ្ទះគេណាបងប្អូន Facebook គេមាន Telegram គេមានគ្រាន់វាយពាក្យសុំអញ្ជើញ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 បងប្អូនមានទោះហើយគេទៅមិនទៅមានគេទៅមិនទៅក៏ដោយប៉ុន្តែជាសេចក្តីមួយដែលពាក់ព័ន្ធនឹងជាងចង់និយាយថាពាក្យសម្ដីខ្មែរថាយើងស្ដាប់ខ្មែរបានយើងនិយាយពាក្យសម្ដីឲ្យសាមញ្ញថាការរួបរวมវាជាកាតព្វកិច្ចនឹងការទទួលខុសត្រូវរបស់យើងទាំងអស់គ្នាកម្ពុជាជាស្រុកកំណើតយើងសង្គមជាតិយើងហើយបើយើងចង់បានការផ្លាស់ប្ដូរបើយើងចង់បានសេចក្តីសុខឲ្យក្មេងជំនាន់ក្រោយតទៅទៀតគឺអានោះជាទិសដៅកម្ពុជាប្រទេសប្រជាធិបតេយ្យវាត្រូវតែមានការរិះគន់វាត្រូវតែមានការផ្លាស់ប្ដូរវាត្រូវតែមានទិសដៅប្រែប្រួលពីមួយចំនួនទៅមួយចំនួនដើម្បីព្រោះយើងបើយើងនិយាយដល់ចំណុចចុងក្រោយបំផុតថាគ្មានណាចាស់សចាស់ងាប់ទាំងអស់គ្នាតាអញ្ចឹងចាស់មួយចំនួនគាត់បាត់បង់ជីវិតទៅក្មេងៗមួយចំនួនគាត់ឡើងមកទៀតហ្នឹងឲ្យវាស្របនឹងទិសដៅនៃការរួបរวมហ្នឹងឃើញបន្តវេនការពារថែរក្សាឃើញអាហ្នឹងសិតតែជាចំណុចយើងទាំងអស់គ្នាតាមិនចឹងបងមិនខ្ញុំក្រុមសច្ចភាពចង់បានយុត្តិធម៌សច្ចៈបុណ្យនឹងខ្ញុំនោះអូចេញមកនិយាយចង់ល្បីចង់អីនោះចង់ឡើងទៅលើស្អីដឹកនាំប្រទេសអី100អីចង់ល្បីចេះចង់ល្បីចុះអត់ទេបងប្អូនយើងចង់បានសេចក្តីសុខពាក្យខ្មែរមួយម៉ាត់និយាយឲ្យខ្លីសច្ចៈបុណ្យនឹងខ្ញុំនេះរួមគ្នានេះគឺយើងចង់បានយុត្តិធម៌ចង់បានសេចក្តីសុខឲ្យក្មេងពីមួយជំនាន់ទៅមួយជំនាន់ហើយរួមនឹងដូចម្សិលមិញខ្ញុំនិយាយមួយបងចន្ទរាវុធបងចន្ទរាវុធក៏គាត់រួមទិសដៅដូចយើងដែរគាត់ធ្លាប់ធ្វើរាជការធ្វើទាហាននៅប្រទេសកម្ពុជាតស៊ូ20ឆ្នាំដឹងទីកន្លែងទាំងអស់នៅប្រទេសកម្ពុជាដើរគ្រប់ទិសតំបន់អស់ហើយប្រទេសកម្ពុជាចុះហេតុអីគាត់ឥឡូវនេះគាត់នៅមិនស្ងៀមចេញមកនិយាយមូលហេតុអីឃើញបងប្អូនគាត់ចង់ដោយសារគាត់ចង់បានឲ្យកូននិងចៅគាត់ជំនាន់ក្រោយបានសេចក្តីសុខទោះបីគាត់បាត់បង់ជីវិតទៅក៏ដោយតែអ្វីដែលពាក់ព័ន្ធនឹងគាត់ប្រាប់ឲ្យដឹងព្រោះយើងឃើញរូបភាពប្រទេសកម្ពុជាគេអត់គ្រាន់តែទៅមើលព្រំដែនចាប់ដាក់គុកបងប្អូនគិតមើលហើយគាត់ក៏ឆ្ងល់ដែរហេតុអីបានគ្រាន់តែដូចរងឈុំហ្នឹងទៅមើលព្រំដែនចាប់ដាក់គុកចឹងខ្មែរកៅលើទឹកដីខ្មែរសោះទៅមើលព្រំដែនចាប់ដាក់គុកបងប្អូនគិតមើលហើយអត់មានប្រៀបធៀបយករឿងអីមកនិយាយឆ្ងាយនិយាយតែពីរម៉ាត់បើសន្តិភាពមិនហេតុអីគ្រាន់មើលព្រំដែនចាប់ដាក់គុកហើយមិនបាច់យករឿងថាហើយមិនក៏អង្គុយព្រុសថាអញ្ចឹងគេដឹកឲ្យទៅមើលព្រំដែនហើយគេធ្វើយើងអត់ចង់បានឲ្យកន្លែងដូចសัตว์អញ្ចឹងទេណាអ្នកដែលគេដឹកឲ្យទៅមើលព្រំដែនបានន័យថាគេបានឲ្យចំណៃស៊ីរួចទៅហើយបើសัตว์គេឲ្យចំណៃវាស៊ីរួចទៅហើយគេប្រើឲ្យទៅកើតគេប្រើឲ្យទៅលិចគេប្រើឲ្យដើរត្រង់អានោះដូចគេព្យួរគោព្យួរអង្គលហ្នឹងបងប្អូនអង្គលព្យួរស្រែអញ្ចឹងឲ្យទៅឆ្វេងឲ្យទៅស្ដាំយើងអត់ចង់បានឈួនអញ្ចឹងទេអានោះសัตว์ណាប្រជាពិធបែបសัตว์បើយើងជាមនុស្សរស់លើផែនដីយើងដឹងកើតដឹងលិចទាំងអស់គ្នាហើយកម្ពុជាប្រទេសដែលមានថាប្រជាធិបតេយ្យពិតប្រាកដរូបភាពពាក់ព័ន្ធនឹងខ្មែរកើតលើទឹកដីខ្មែរយើងត្រូវដឹងទាំងអស់បងប្អូនទឹកដីប្រទេសកម្ពុជាដល់កន្លែងណាប្រទេសកម្ពុជាព្រំបន្ទល់ទៅបានត្រូវដឹងទាំងអស់មិនចឹងបងប្អូនមិនយកពាក្យសម្ដីថោកទាបសរុបមកថាមានតែពួកអ្នកឯងប្រហែលអ្នកនឹងនិយាយអញ្ចឹងតែគេ17លានអ្នកកុំយកពាក្យ17លានអ្នកមកនិយាយឈួនអញ្ចឹងយើងចង់បញ្ជាក់ត្រឡប់វិញក្រុមសច្ចភាពចង់បានយុត្តិធម៌និយាយច្បាស់ជាមួយគណៈបកកណ្ដាលអ្នកទទួលខុសត្រូវកម្ពុជាថាយើងចង់ជម្រាបឲ្យច្បាស់ថាកុំយករូបភាពពាក់ព័ន្ធនឹងបោកប្រាស់យកមកនិយាយ
បើអ្នកឯងគ្រាន់មកបោះឆ្នោតដោយសេរីយុត្តិធម៌ទៅរឿងអស់ហ្នឹងប្រជាពលរដ្ឋក្នុងស្រុកបើអ្នកឯងថាគេ17លានអ្នកគេគ្រប់គ្រងអ្នកឯងពិតប្រកបទេអាចុយម្រាយណានិយាយថាងើបមួយវាយមួយអាចុយម្រាយណានិយាយពាក្យសម្ដីថាត្រីនៅក្នុងទ្រុងកាច់កបឲ្យស៊ីថ្ងៃណាក៏បានអាចុយម្រាយណានិយាយអញ្ចឹងក្រុមសច្ចភាពចង់បានយុត្តិធម៌និយាយបកត្រឡប់ទៅវិញអញ្ចឹងបើពួកឯងនិយាយថា17លានអ្នកគេគ្រប់គ្រងបើគេគ្រប់គ្រងពិតប្រកបមែនអាចុយម្រាយណាដែលនិយាយថាឯងហ៊ានងើបមួយវាយមួយមិនក៏ឯងទៅធ្វើទៅប្រើពាក្យសម្ដីថោកទាបអញ្ចឹងបើឯងគ្រាន់បើបោះឆ្នោតដោយសេរីយុត្តិធម៌កុំបាច់បំបត្តិណែណាឲ្យប្រជាពលរដ្ឋដែលក្នុងរូបភាពគេពេញចិត្តណាមិនបាច់យកសរងអង្គប្រជែងក្រួយម៉ែឯងទៅឲ្យទេណាបើបោះឆ្នោតដោយសេរីយុត្តិធម៌ថាអាសរងអង្គប្រជែងហ្នឹងលុយចុះមកណាចុះពីលើមេឃមកអញ្ចឹងតាំងអាឡាមតាមជើងខោឯងមិនបាច់ទៅប្រៀបធៀបនឹងហ្វីលីពីនចេះហ្វីលីពីនចុះគណៈបកនយោបាយគេបានលុយពីណាឯងមិនបាច់ទៅប្រៀបធៀបជាមួយទេនិយាយឲ្យខ្លីគ្រាន់តែនិយាយរឿងទឹកដីឯងថោកជាងអាពតទៅទៀតពួកឯងថោកជាងអាពតទៅទៀតបើនិយាយរឿងបញ្ហាទឹកដីប្រទេសជាតិឯងថោកជាងអាពតទៅទៀតជំនាន់ប៉ុលពតកោះត្រល់មិនទាន់បាត់ទេមកមានសន្តិភាពកោះត្រល់បាត់តែឯងទៅដល់ប្រៀបធៀបមួយគេមិនគាត់និយាយរឿងទឹកដីពួកឯងថោកជាងអាពតទៅទៀតចំណុចហ្នឹងហើយឲ្យគេបិទភ្នែកតែមិនថាឥឡូវពាក់ព័ន្ធនឹងរឿងដែលបើយើងនិយាយអំពីបញ្ហារឿងសេចក្តីសុខរបស់ប្រជាពលរដ្ឋនិយាយឡើងងើបមួយវាយមួយហើយពួកឯងថ្លៃធ្នូនិយាយពីអត់ហ្នឹងហើយមកលើកឡើងសើរដ្ឋាភិបាលស្របច្បាប់ក្រួយម៉ែអញ្ចឹងសម្លុតគេងើបឡើងវាយមួយចាប់គេដាក់គុកមើលព្រំដែនបានដោយរងជនគាត់តែមើលព្រំដែនពួកឯងចាប់គាត់ដាក់គុកប្រមូលផ្ទះសម្បែងគេរកវិធីកំទេចសពបែបយ៉ាងទាំងអស់អញ្ចឹងពួកអាចុយម៉ែឯងទៅចុះហត្ថលេខាទៅអីរឿងប្រជាធិបតេយ្យហ្នឹងហើយទៅចុះប្រជាធិបតេយ្យបែបក្រួយម៉ែឯងអញ្ចឹងយើងអត់ត្រូវការប្រជាធិបតេយ្យក្រួយម៉ែឯងអញ្ចឹងទេអ្វីដែលពាក់ព័ន្ធនឹងរឿងយុត្តិធម៌យើងចង់និយាយច្បាស់អញ្ចឹងបងប្អូនអញ្ចឹងបញ្ហាអស់ទាំងនេះខ្ញុំគ្រាន់តែជម្រាបបងប្អូនប៉ុណ្ណឹងហើយឲ្យឃើញនរណាមិត្តនរណាសត្រូវវាមានចំណុចអញ្ចឹងបងប្អូនអ្វីដែលរឿងទាំងអស់នេះបើយើងនិយាយទៅនៅក្នុងសកលលោកគេអត់ដឹងរឿងពិតទេនៅក្នុងប្រទេសកម្ពុជាអញ្ចឹងខ្ញុំនិយាយឲ្យឃើញនរណាមិត្តនរណាសត្រូវគឺមានទិសដៅច្បាស់លាស់អញ្ចឹងបងប្អូនហើយក្រុមសច្ចភាពចង់បានយុត្តិធម៌និយាយឃើញមកចង្ហៀនងាប់ក៏និយាយដែរព្រោះហ៊ាននិយាយហ៊ានទទួលខុសត្រូវគឺយើងមើលឃើញទាំងអស់គ្នាត្រូវតែមានទិសដៅដូចគ្នាគឺត្រូវឃើញនិយាយទាំងអស់គ្នាអញ្ចឹងអាហ្នឹងសិតតែជាចំណុចដែលនាំឲ្យទៅថ្ងៃមុខកូនចៅយើងបានសេចក្តីសុខទាំងអស់គ្នាហើយចុះបើយើងលែម្ដងកើតម្ដងលិចបាត់បង់ពេលវេលាចុះបាត់បង់ពេលវេលាឡើងអ្នកប្រជាធិបតេយ្យនៅទីណាក៏ដោយក៏លែងទុកចិត្តគ្នាធ្វើឲ្យលែងទុកចិត្តគ្នាបងប្អូនអញ្ចឹងបើយើងនិយាយច្បាស់លាស់អញ្ចឹងឥឡូវប៉ះពាល់នឹងរឿងពួកឯងដែលក្នុងរូបភាពឯងទៅចុះហត្ថលេខាអីទាំងអស់ទៅលើកប្រាប់យកមកនិយាយអត់មានខ្មែរដូចគ្នាខ្មែរចេះខ្មែរចុះក៏បាញ់យកស្អីបើវាខ្មែរដូចគ្នាពិតប្រកបមែននិយាយស្ដាប់ខ្មែរបានវាមិនមែនធ្វើអញ្ចឹងទេអានឹងយើងដឹងទេឥឡូវថាដឹងវាអញ្ចឹងហើយឥឡូវអត់ទេអត់ទុកទេនិយាយតតាំងគ្នាយកមកឥឡូវណាហើយប្រាប់ការប្រមូលរូបភាពរួបរวมគ្នានឹងប្រមូលឲ្យទាំងអស់អ្នកប្រជាធិបតេយ្យនៅក្រៅស្រុកប្រមូលទាំងអស់អានឹងខ្ញុំមិនបដៅបងប្អូនណាប៉ុន្តែគាត់ដាក់ទិសដៅគណៈបព្វដែលទួនាទីកម្ពុជាប្រជាធិបតេយ្យមានគណៈបព្វប្រឆាំងគឺការងារគណៈបព្វប្រឆាំងគឺប្រមូលទាំងអស់តាប្រមូលទាំងគណៈបព្វប្រជាជនក៏ប្រមូលដែរហើយប្រមូលត្រូវមកបញ្យល់មកប្រាប់អញ្ចឹងមកនិយាយអញ្ចឹងឧទាហរណ៍ដូចព្រំដែនអញ្ចឹងប្រជាពលរដ្ឋយល់មែនអត់ប្រជាពលរដ្ឋបាត់ដីគាត់មែនអត់ឥឡូវបងអាអ្នកគ្រប់គ្រងថាមានសន្តិភាពកន្លែងហ្នឹងទឹកដីហ្នឹងវាបាត់មកគាត់ស្រែចការគាត់បាត់មែនអត់ហើយចាំបើបាត់មែនពួកឯងថាមានសន្តិភាពអីឡើយហើយពួកឯងជាតំណាងឲ្យគណៈបព្វជិជនមានសន្តិភាពហើយថាសន្តិភាពបើវាបាត់មែនបើវាយំសោកមែនអត់ចាប់គាត់ដាក់គុកមែនអត់យកដីទៅឲ្យក្រុមហ៊ុនមែនអត់បើគេយកផ្ទះឯងទៅឲ្យក្រុមហ៊ុនដែរឯងពេញចិត្តអត់ឯងជាគណៈបព្វជិជនសួរដឹងជើងឯងអស់សួរអានេះមកហ៊ុននៅក្រៅស្រុកដូចគ្នាទួនាទីយើងចង់បានការផ្លាស់ប្ដូរយើងជំរិតសួរអស់ហ្នឹងចឹងអាគណៈបព្វជិជនដែលមកក្រៅស្រុកហ្នឹងហើយមកឯងថាវាសន្តិភាពពិតប្រាកដឯងមកហ៊ុននៅស្រុកគេក៏បាញ់យកអីហើយកុំនិយាយរឿងសិតបើសិតពួកឯងបោកប្រាស់គេតែពាក្យសន្តិភាពមួយម៉ាត់ឯងបោកប្រាស់គេអញ្ចឹងមានន័យអញ្ចឹងដូចអារិទ្ធិស័យអីថាឲ្យរងឈុំសញុះញងអីចឹងមកចង់បញ្ជាក់អារិទ្ធិស័យច្បាស់អាតាកចាស់រិទ្ធិស័យអារិទ្ធិស័យ
អាយុ60 70 80បើពួកឯងក៏ចាស់ក្បាលហើយថារងឈុនញុះញង់ឯងទៅនៅកម្ពុជាវិញក៏មកកិច្ចនៅអាមេរិកអានោះចង់បញ្ជាក់ពួកឯងក៏មកកិច្ចនៅអាមេរិកហើយក៏និយាយរឿងសិទ្ធពួកឯងប្រទេសមានសន្តិភាពហើយត្រឹមត្រូវហើយឯងមកលួចនៅស្រុកគេមកស៊ីប្រាក់ត្រៃស្រុកគេអញ្ចឹងហើយនឹងសន្តិភាពព្រួយម៉ែអញ្ចឹងឯងមិនកិច្ចទេឯងមិនកិច្ចទេរឿងហ្នឹងបើឯងគ្រាន់បើមានសន្តិភាពឯងត្រូវទៅនៅឯងនៅកម្ពុជាបង្ហាញគេហើយរស់នៅកម្ពុជាបង្ហាញគេអត់មានមកលួចដេកស៊ីប្រាក់ត្រៃស្រុកគេអញ្ចឹងទេបានសំណុំលិខិតដេកស៊ីប្រាក់ត្រៃលួចស៊ីប្រាក់ត្រៃស្រុកគេអត់ទេអត់ត្រូវការអញ្ចឹងព្រោះវាខូចដល់ក្មេងចំនួនក្រោយអាហ្នឹងមិនយើងចង់និយាយថាចេះថាចុះប្រឆាំងឯប្រហែលប៉ុន្តែទិសដៅនៃយុទ្ធធម៌វាអញ្ចឹងបងប្អូនបើកម្ពុជាមានសន្តិភាពរីកចម្រើនពិតប្រាកដមែនដៅនៅស្រុកគេក៏បាញ់យកអីប្រចាស់ក្បាលអីមិនពួនស៊ីប្រាក់ត្រៃស្រុកគេមិនចុះឈ្មោះមកស៊ីប្រាក់ត្រៃស្រុកគេពួនលួចពួនអញ្ចឹងអត់ត្រូវការបងប្អូនហើយសច្ចភាពយុទ្ធធម៌វាអញ្ចឹងបើកម្ពុជាវារីកចម្រើនសន្តិភាពពិតប្រាកដមែនត្រូវនៅស្រុកខ្លួនឯងអត់មានដើរមកលួចនៅស្រុកគេអញ្ចឹងទេហើយមកអង្គុយព្រុសរងឈុនចេះរងឈុនចុះរងឈុនខ្មែរកើតលើទឹកដីខ្មែរគាត់អត់មានសិទ្ធិមើលព្រំដែនទេមិនចឹងនិយាយច្បាស់រឿងហ្នឹងក្រុមសច្ចភាពចង់បានយុទ្ធធម៌និយាយច្បាស់អត់បានអានឈ្មោះបងប្អូនសំខាន់តែ20តោបងប្អូនហ្នឹងអត់បានអានឈ្មោះអញ្ចឹងកម្ពុជាជាស្រុកកំណើតរបស់លោករងឈុនគាត់អត់មានសិទ្ធិមើលព្រំដែនទេមិនអញ្ចឹងត្រូវច្បាស់សច្ចបុនហើយនឹងខ្ញុំត្រូវកាន់ដៃគ្នាច្បាស់រឿងហ្នឹងអាហ្នឹងរឿងក្រុមពាក្យថាសច្ចភាពយុត្តិធម៌អត់មាននេះទេបងប្អូនអត់មានលេងសើចរឿងហ្នឹងព្រោះយើងជាជនជាតិខ្មែរកម្ពុជាជាស្រុកកំណើតយើងណាអាហ្នឹងចង់បញ្ជាក់ចង់ពាក់ព័ន្ធអយុត្តិធម៌អ្នកឯងកាចាស់ក្បាលហើយនិយាយថោកទាបយើងថាថោកទាបហើយនិយាយថ្លៃធ្នូយើងថាថ្លៃធ្នូយើងនិយាយអញ្ចឹងហើយអ្នកណាថាត្រង់ងាប់ត្រង់អីត្រង់ឲ្យវាងាប់ត្រង់ឲ្យងាប់គាត់ងាប់ដើម្បីសច្ចធម៌ដើម្បីប្រទេសជាតិដើម្បីយុត្តិធម៌ទាំងអស់គ្នាឲ្យងាប់មានណាចាស់សបងចាស់ងាប់ខ្ញុំនិយាយហើយស្អែកងាប់ក៏មិនដឹងដែរបងប្អូនព្រោះក្នុងរូបភាពពាក់ព័ន្ធសច្ចភាពយុត្តិធម៌នៅលើសកលលោកជាតិសាសនាក៏ចង់បានបងប្អូនមិនចង់បងប្អូនអញ្ចឹងកន្លែងនោះខ្ញុំចង់បញ្ជាក់ប៉ុណ្ណឹងបញ្ហារឿងពាក់ព័ន្ធនឹងរឿងថោកទាបអ្វីដែលខ្មែរនិយាយស្ដាប់គ្នាមិនបានហើយរួមនឹងការងារក្រមសច្ចភាពប្រជាធិបតេយ្យអីទាំងអស់ដែលយើងចង់សំណូមពរត្រឡប់ដើមវិញម្ដងហើយម្ដងទៀតថាទួលនីតិអ្នកប្រជាធិបតេយ្យយើងដឹងច្បាស់ថាប្រទេសកម្ពុជាបានចុះហត្ថលេខាប្រជាធិបតេយ្យអញ្ចឹងបើបានចុះហត្ថលេខាប្រជាធិបតេយ្យទួលនីតិគណៈបព្វប្រឆាំងគឺអ្វីបងប្អូនគឺប្រមូលផ្ដុំអត់មាននិយាយថាប្រមូលផ្ដុំគ្នាទៅផ្ដួលរំណាទេព្រោះទិសដៅមុខជំនាញគណៈបព្វប្រឆាំងគឺប្រមូលផ្ដុំគ្នារេះគន់ដើម្បីកែលម្អមិនអញ្ចឹងបងប្អូនប្រមូលផ្ដុំគ្នាកន្លែងណាមានការខុសឆ្គងរកយុត្តិធម៌ឲ្យប្រជាពលរដ្ឋកែលម្អអាហ្នឹងទិសដៅហើយអ្នកដែលទទួលខុសត្រូវខាងប្រជាធិបតេយ្យត្រូវអំពាវនាវត្រូវប្រមូលត្រូវអញ្ជើញទាំងអស់បើយើងនិយាយថារូបភាពរួបរวมគឺត្រូវអញ្ជើញទាំងអស់ដឹងខ្មែរនៅទីកន្លែងណាដឹងប្រទេសណានៅកន្លែងណាក៏ដោយត្រូវចូលរួមត្រូវអញ្ជើញទាំងអស់អាហ្នឹងទួលនីតិរបស់គណៈបព្វប្រឆាំងគោលនយោបាយរបស់គណៈបព្វប្រឆាំងហើយបើសិនជាអ្នកដែលដឹកនាំប្រទេសតំណាងឲ្យកម្ពុជាខ្លាចគេមិនរឿងអស់នេះខ្លួនឯងបានចុះហត្ថលេខាតាពីប្រជាធិបតេយ្យនោះហើយយើងចង់បញ្ជាក់ឲ្យចែកដាច់ទៅកន្លែងមួយទៀតបងប្អូនយើងចង់ចែកដាច់ទៅកន្លែងថាខ្មែរនៅក្នុងប្រទេសកម្ពុជាទំពាំងក្នុងអាស័យមួយចំនួនគេបំពាក់បំពូននៅរឿងឲ្យយល់អត់ច្បាស់រឿងប្រជាធិបតេយ្យហ្នឹងចង់បញ្ជាក់ត្រង់កន្លែងថាថ្ងៃមុនលោកសិដ្ឋាថនគាត់បានបញ្ជាក់រឿងមានអ្នកដែលនៅក្នុងប្រទេសកម្ពុជាហ្នឹងនិយាយថាអ្នកប្រជាធិបតេយ្យដែលធ្វើបាតកម្មធ្វើអីក្រៅស្រុកអីទាំងអស់ហ្នឹងដែលទាមទារចង់ផ្ដួលរលំចង់ឲ្យកើតជារបបឋាននរក3ឆ្នាំ8ខែបន្លាយពុជសាសទៅវិញចង់បញ្ជាក់ក្មេងៗកើតក្រោយទសវត្សរ៍80ឲ្យច្បាស់រឿងអស់ហ្នឹងច្បាប់$23កម្ពុជាបានចុះហត្ថលេខាហើយសេចក្តីសុខដែលប្រទេសកម្ពុជាមានតំណែងតំណងពេញពិភពលោកមានមុខមានមាត់សួរថាក្រោយ7មករាឬក្រោយ$23អ្នកសួរបងប្អូនសិស្សសាស្ត្របញ្ញវន្តទាំងអស់គ្នាក្រោយ7មករាឬក៏ក្រោយ$23បើវាក្រោយ$23ត្រូវយល់ឲ្យច្បាស់មហាអំណាចទាំង5បានចុះហត្ថលេខាហើយកម្ពុជាបានចុះហត្ថលេខាប្រទេសជិតខាងទាំងអស់បានចុះហត្ថលេខាត្រូវយល់ឲ្យច្បាស់កន្លែងហ្នឹងអញ្ចឹងបើបានចុះហត្ថលេខារឿងហ្នឹង
បងប្អូនសិស្សនិស្សិតបញ្ញវន្តទាំងអស់គ្នាមិនដិតអីក៏ដោយយើងដឹងទាំងអស់ហើយថាប្រទេសកម្ពុជាបានទទួលបានការរីកចម្រើនតំណាក់តំណងពេញពិភពលោកទាំងអស់ដោយសារក្រោយថ្ងៃ$23មិនចឹងបងប្អូនណាហើយនៅពេលបច្ចុប្បន្នបើយើងនិយាយថាដំណើរការទៅមុខទៀតក្រោយ$23ហ្នឹងមានរឿងអីកើតឡើងកម្ពុជាត្រូវប្តឹងគេបើកសិទ្ធិឲ្យប្តឹងតាប៉ុន្តែសំណួរចោទសួរថារឿងការប្តឹងនឹងសួរថាអ្នកដឹកនាំប្រទេសកម្ពុជាប្តឹងទេមានរឿងអីទៅប្តឹងគេទេឃើញវានៅត្រង់កន្លែងហ្នឹងបងប្អូនដោយសារមានរឿងកើតឡើងការដឹកនាំប្រទេសអីទាំងអស់ហ្នឹងដំណើរការទៅមុខទៀតហ្នឹងវាអត់មានរឿងកើតឡើងអយុត្តិធម៌ហ្នឹងអត់ទៅប្តឹងគេហ្នឹងហើយដែលនាំឲ្យមានការរឿងប្រជាពលរដ្ឋនៅក្រៅប្រទេសដែលក្នុងរូបភាពមិនពេញចិត្តហ្នឹងគាត់ធ្វើបាតកម្មយល់ទេសិស្សនិស្សិតបញ្ញវន្តដែលក្មេងចំនួនក្រោយកើតទសវត្សរ៍80ត្រូវយល់ទាំងអស់គ្នាមិនគាត់ចេះនាំគ្នាចេះតែនាំគ្នាទៅធ្វើបាតកម្មទេឧទាហរណ៍ជាក់ស្ដែងដោយរឿងកោះត្រល់ដោយរឿងកោះគុតដោយរឿង CLV ក្រោមរូបភាពអភិវឌ្ឍបង្កើតដីក្រុមហ៊ុនក្បត់ប្រជាពលរដ្ឋកម្ពុជាទៅយកទឹកដីទៅជួលឲ្យក្រុមហ៊ុនចិនយួនទៅវិញខ្មែរអត់ចេះដាំកស៊ូអត់ចេះដាំចេកអត់ចេះដាំអំពៅទេឬយើងសួរចេះអញ្ចឹងបងប្អូនសិស្សនិស្សិតបញ្ញវន្តយល់ទេកន្លែងហ្នឹងរូបភាពបង្កើតការងារជូនប្រជាពលរដ្ឋយើងដឹងថាប្រទេសកំពុងអភិវឌ្ឍបើពលរដ្ឋអត់ចេះដឹងពលរដ្ឋនៅមានកម្រិតឲ្យគាត់រៀនបង្កើតការងារជូនប្រជាពលរដ្ឋគឺបង្ហាត់បង្រៀនបង្កើតការងារគឺបង្រៀនគឺឲ្យគាត់ទៅរៀនវាគ្មានស្អីកើតឡើងដល់ឯងទេតែផ្ទុយទៅវិញយើងគោលនយោបាយយកទឹកដីទៅដោះដូរយកក្បាលដោះដូរធ្វើដើមទុនបោកប្រាស់ប្រជាពលរដ្ឋបងប្អូនឃើញអានោះវាមិនថោកទៀតអានោះវាមិនមានរឿងអយុត្តិធម៌បង្កើតឡើងអញ្ចឹងអាកន្លែងអយុត្តិធម៌ហ្នឹងប្រជាបងប្អូនខ្មែរជុំវិញពិភពលោកគាត់ទាមទារឲ្យមានយុត្តិធម៌ជូនប្រជាពលរដ្ឋគាត់មិនមែនចេះតែនាំគ្នាទៅធ្វើបាតកម្មណាអាហ្នឹងបញ្ហាក្រោមរូបភាពអភិវឌ្ឍបញ្ហារឿងទឹកដីកាន់តែរួមក៏ឃើញបើសន្តិភាពហើយនេះមិនកោះត្រល់បាត់ចាចំនួនឋាននរក3ឆ្នាំ8ខែ2ខែកោះត្រល់ឃើញអត់ទាន់បាត់ផងហើយអត់មានពាក្យសន្តិភាពផងណាហើយនេះមិនកោះមកឡូវមានសន្តិភាពកោះត្រល់បាត់ឃើញអញ្ចឹងវាសិតតែរូបភាពដែលប្រជាពលរដ្ឋខ្មែរជុំវិញពិភពលោកគាត់មិនពេញចិត្តគាត់ត្រូវធ្វើបាតកម្មកោះគុតក៏ដូចគ្នាដែរបារាំងបានបន្សល់ផែនទីអីទាំងអស់ទុកឲ្យអាកោះត្រល់ក៏ដូចគ្នាដែរផែនទីព្រមនិយាយអីគេទៅសេកោះគូសទុកឲ្យបារាំងគូសទុកឲ្យនោះតែផ្ទុយទៅវិញកោះគុតអីនោះទៅបង្កើត MOU 44អីណាគេអនុសារណៈចុះយល់យកគ្នាអីណារក្សាអំណាចអីណាឲ្យគូសកោះគុតនឹងឲ្យគូសផែនទីវៀងកោះគុតនឹងវាស្មើនឹងលក់កោះគុតឲ្យគេស្មើនឹងលក់កោះត្រល់ឲ្យគេយកលុយមករក្សាអំណាចធ្វើមេចោលវាស្មើអញ្ចឹងអាហ្នឹងហើយកន្លែងហ្នឹងហើយដែលបងប្អូនយើងធ្វើបាតកម្មបងប្អូនឃើញអញ្ចឹងបងប្អូនសិស្សនិស្សិតបញ្ញវន្តទាំងអស់មិនមែនប្រជាពលរដ្ឋជុំវិញពិភពលោកគាត់ចេះចំណាយពេលទៅដល់ស្រែកអាឡេអាឡូដោយសត្វឆ្កែសត្វឆ្មាទេកម្ពុជាជាស្រុកកំណើតរបស់គាត់មិនមែនចង់ទៅរស់នៅស្រុកគេប្រហែលទេបើកម្ពុជាមានសេចក្តីសុខយុទ្ធសន្តិភាពពិតប្រាកដមែនគាត់អត់មានចង់ទៅរស់នៅស្រុកគេទេពិតណាស់ស្រុកគេមានប្រាក់ខែខ្ពង់ខ្ពស់មានឡានជិះមានផ្ទះនៅមែនប៉ុន្តែគាត់នៅដេកនឹកស្រុករាល់ថ្ងៃនរណាក៏ដេកនឹកស្រុកដែរខ្ញុំនិយាយអញ្ចឹងមកនៅតែលើកម្រាមដៃ10កាន់ពុទ្ធសាសនាពាក់ព័ន្ធនឹងរឿងពុទ្ធសាសនាខ្មែរហ្នឹងឲ្យធូលើកម្រាមដៃ10គុណម៉ែគុណឪគ្រប់គ្នាអញ្ចឹងខែមន់សនដូវនៅតែធ្វើអញ្ចឹងមិននៅអាមេរិកនៅអឺរ៉ុបអីមានវត្តខ្មែរគ្រប់ទីកន្លែងទេបងប្អូនអញ្ចឹងត្រង់កន្លែងហ្នឹងហើយដែលខ្ញុំចង់បញ្ជាក់សិស្សនិស្សិតបញ្ញវន្តកើតក្រោយទសវត្សរ៍80ទាំងអស់គ្នារឿងអយុត្តិធម៌វាកើតឡើងអញ្ចឹងអ្វីដែលធ្វើឲ្យរឿងអយុត្តិធម៌ហ្នឹងគឺទិសដៅនៃការរក្សាអំណាចផ្ដេសផ្ដាសការស្រឡាញ់អំណាចដោយអត់គិតអំពីរឿងផលប្រយោជន៍ការពារកសាងប្រទេសពិតប្រាកដណាយករូបភាពបង្កើតក្រុមហ៊ុនក្បត់ប្រជាពលរដ្ឋខ្លួនឯងណារូបភាពតំណាក់តំណងអ្វីទាំងអស់គោលនយោបាយកលល្បិចវិធីដោះស្រាយវាអត់វាយកតែគោលនយោបាយហើយកលល្បិចហ្នឹងបើកលល្បិចដោះស្រាយមិនអីកលល្បិចបោកប្រាស់រក្សាអំណាចទៅវិញបើកលល្បិចដោះស្រាយដើម្បីជូនប្រជាពលរដ្ឋបងប្អូនទៅធ្វើបាតកម្មទៅស្អីដូចកោះគុតចឹងគាត់សំណូមពរឲ្យទៅប្តឹងតុលាការអន្តរជាតិមានអ្នកណាចង់ច្បាំងគ្នាមួយថៃមានអ្នកគេឲ្យទៅច្បាំងគ្នាមិនដូចអីមេចៅហ៊ុនសែនទៅដបៅឈឺយកឈើចាក់ហុក
អាណាទៅចាក់រុកបងប្អូនច្បាប់កម្ពុជាមានតែឥឡូវហកមកឯកតោភាគីនិយាយមិនត្រូវត្រីភាគីនិយាយមិនត្រូវទៅអង្គតុលាការអន្តរជាតិទៅគេចាត់ចែងឲ្យថាអានឹងបោះណាបោះថៃទៅវាចប់បាត់ហើយមានអាណាតបងឈឺចាក់រុកស្អីអញ្ចឹងកន្លែងអស់នឹងបងប្អូនខ្មែរយើងសម័យនេះវិទ្យាសាស្ត្រជឿនលឿនគាត់ដឹងទាំងអស់តាគាត់នៅអឺរ៉ុបនៅអាមេរិកនៅអូស្ត្រាលីនៅជប៉ុននៅអីគាត់នៅតែផ្ទះមែនគាត់ដឹងទាំងអស់ស្រុកខ្មែរព្រោះស្រុកកំណើតគាត់កើតនៅនោះគាត់ដឹងអានេះខ្ញុំចង់បញ្ជាក់ម្ដងទៀតបងប្អូននៅបញ្ហាណាអញ្ចឹងរឿងអយុត្តិធម៌ហ្នឹងវាអញ្ចឹងបងប្អូនដែលបញ្ហាគាត់ទៅធ្វើបាតកម្មអីទាំងអស់ពាក់ព័ន្ធរឿងហ្នឹងគាត់មិនដូចក្មេងម្នាក់នោះនិយាយថាចង់អាអ្នកប្រជាធិបតេយ្យនៅក្រៅប្រទេសចង់ចូលមកឲ្យកើតបន្លាយពូជសាសន៍វិញវាមិនមែនអញ្ចឹងទេអាណានាំរឿងប្រជាធិបតេយ្យបើឯងយល់មិនច្បាស់ទៅសួរថា7មករាហើយនឹងអាក្រោម$23នោះអាណានាំឲ្យបានកម្ពុជាគេស្គាល់ពេញពិភពលោកនោះអា7មករាឬក៏$23នេះយើងសួរអញ្ចឹងទៅយើងឃើញបាត់ហើយអាណាខូចអញ្ចឹងយើងឃើញទាំងអស់គ្នាបងប្អូនអញ្ចឹងសំណួរវានៅត្រង់កន្លែងហ្នឹងឲ្យសិស្សនិស្សិតបញ្ញវន្តខ្ញុំចង់ចឹងបើក្នុងមេរៀននេះរឿងប្រវត្តិសាស្ត្ររឿងបញ្ហាគោលនយោបាយខ្ញុំអាចបញ្ជាក់បានតាគូវាបញ្ជាក់បានទាំងអស់រឿងហ្នឹងអាណាខូចខ្ញុំគូវាបានរឿងហ្នឹងខ្ញុំចង់បញ្ជាក់ច្បាស់រឿងហ្នឹងអញ្ចឹងខ្ញុំនិយាយនេះចង់បញ្ជាក់ឲ្យច្បាស់បញ្ហាសិស្សនិស្សិតបញ្ញវន្តអូបណ្ឌិតម៉ែបណ្ឌិតអីក៏ដោយខ្ញុំនិយាយសាមញ្ញអញ្ចឹងមកវាយុត្តិធម៌ហើយនឹងសេចក្តីសុខក្រមសច្ចភាពចង់បានយុត្តិធម៌យើងនេះយើងចង់និយាយដល់ខ្លីថាយើងទៀមទាអ្វីដែលជាសច្ចធម៌ពិតប្រាកដណាចឹងហើយបានខ្ញុំឲ្យសច្ចៈ4ហ្នឹងបដិញ្ញាចិត្តទាំងអស់គ្នាយើងបដិញ្ញាចិត្តទាំងអស់គ្នាហ៊ាននិយាយហ៊ានទទួលខុសត្រូវអត់មានចេះតែអង្គុយព្រុសទេបងប្អូនណាអញ្ចឹងចំណុចហ្នឹងខ្ញុំចង់បញ្ជាក់ប៉ុណ្ណឹងបងប្អូនហើយដូចគ្នាដែរចូលមកដល់រឿងនយោបាយនិងសេដ្ឋកិច្ចប្រទេសកម្ពុជាបន្តិចព្រោះថ្មីនេះបងប្អូនជនរួមជាតិឮហើយថាការរៀបចំសម្ដាប់ធ្នាប់ពិភពលោកបងប្អូនដឹងហើយណាការរៀបចំសម្ដាប់ធ្នាប់ពិភពលោកបើយើងក៏លេចឃើញប្រទេសគេមហាអំណាចនយោបាយផលប្រយោជន៍គេតែងតែគិតខ្លួនគេជាធំបងប្អូនព្រោះផលប្រយោជន៍យើងដឹងហើយគេមិនដែលមកគិតយើងមុនទេទោះបីគេរៀបចំសម្ដាប់ធ្នាប់ពិភពលោកគេមហាអំណាចគេជាម៉ែជាឪពិភពលោកក៏ដោយគឺទីដៅទី1គឺខ្លួនគេគេគិតខ្លួនគេមុនសុខភាពខ្លួនគេការរស់នៅរបស់ខ្លួនគេប្រជាពលរដ្ឋគេណាអានោះគេត្រូវគិតអញ្ចឹងយើងទៅបន្ទោសគេមិនបានទេរឿងហ្នឹងវាអញ្ចឹងបងប្អូនប៉ុន្តែដល់ឡែកបើយើងនិយាយរឿងសេដ្ឋកិច្ចនយោបាយបើយើងដឹងអញ្ចឹងហើយកម្ពុជាយើងគួរតែធ្វើមិនបងប្អូនសួរត្រឡប់មកយើងវិញកម្ពុជាយើងគួរធ្វើមិនហើយចំណុចធ្វើហ្នឹងយើងចេះតែក្បត់ខ្លួនឯងអញ្ចឹងក្បត់គេក្បត់ឯងដើម្បីរក្សាអំណាចអញ្ចឹងមិនអ្នកដែលទទួលខុសត្រូវកម្ពុជានេះបើយើងនិយាយអញ្ចឹងវិញអ្នកដែលទទួលខុសត្រូវកម្ពុជាយើងចេះតែនាំគ្នាធ្វើអីស្អីតែអញអញ្ចឹងឯងបានអំណាចមកអញចង់ដើម្បីរក្សាអំណាចឲ្យអស់ទៅឲ្យបាត់ទៅធ្វើអីស្អីអញ្ចឹងហើយដល់ចេះតែដល់ចុះហត្ថលេខាបោកប្រាស់គេអញ្ចឹងអានឹងសួរតើអានេះតំណាងឲ្យកម្ពុជាអ្វីដែលពាក់ព័ន្ធនឹងខ្លួនឯងចេះតែដល់ចុះហត្ថលេខាបោកប្រាស់គេហើយឲ្យមនុស្សតចំនួនពីមួយចំនួនទៅមួយចំនួនមានវិបត្តិសេរីកើតទុកមិនចេះចប់មិនចេះហើយអញ្ចឹងអញ្ចឹងវាមានពាក្យកើតឡើងអយុត្តិធម៌អសរងថាដឹកនាំរកអាចទេបើចេះតែនាំគ្នាគិតគូររឿងឲ្យគេកើតទុកអញ្ចឹងបងប្អូនពិតណាស់នយោបាយផលប្រយោជន៍គេគិតគូរផ្ទាល់ខ្លួនរបស់គេប្រទេសគេមហាអំណាចគេគិតគូរប្រជាពលរដ្ឋគេប្រទេសគេទាំងមូលឯងនេះគិតគូររឿងបពពួកក្រុមគ្រួសារទៅវិញហើយថាខ្លួននឹងតំណាងឲ្យប្រទេសកម្ពុជាឃើញដល់ពេលយើងនិយាយនយោបាយផលប្រយោជន៍ឃើញយើងឃើញបាត់ឃើញកម្ពុជាយើងអត់គិតរឿងប្រទេសជាតិទាំងមូលទេគិតរឿងបពពួកអំណាចហើយតាមខ្លួននឹងប្រៀបធៀបអាមេរិកក៏គិតដែររឿងផលប្រយោជន៍តខ្លួនគេគិតរឿងផលប្រយោជន៍តខ្លួនគេគិតរឿងប្រទេសជាតិគេប្រជាពលរដ្ឋគេឲ្យស្រ័យយំដូចយើងអត់គេឲ្យទៅដើរធ្វើខ្ញុំគេដូចយើងអត់ទៅដើរធ្វើខ្ញុំថៃរាប់លាននេះក្រោមរូបភាពអភិវឌ្ឍគេចេះតែបោកប្រាស់ប្រជាពលរដ្ឋខ្លួនឯងបង្កើតក្រុមហ៊ុនក្បត់ចាប់ប្រជាពលរដ្ឋដាក់គុករឿងដីធ្លីដូចកម្ពុជាយើងអត់យំស្រែកដូចកម្ពុជាយើងអត់នយោបាយផលប្រយោជន៍ពិតប្រាកដណាស់គិតគូរផលប្រយោជន៍តខ្លួនប៉ុន្តែគេគិតគូររឿងប្រទេសជាតិគេទាំងមូលយើងសួរថាយើងគិតអត់នៅត្រង់កន្លែងហ្នឹងហើយចេះតែនិយាយបោកប្រាស់ប្រជាពលរដ្ឋហាអំណាចក៏គិតផលប្រយោជន៍ខ្លួនគេដែរប្រទេសណាក៏គេគិតដែរ
ពួកឯងមិនបាញ់និយាយបោកប្រាស់ទេហើយជាភាសារបស់ខ្ញុំឧទាហរណ៍ទៅដល់អាចាំអាមនដល់អាឡើងតាមទៅខោចាំខ្លួនឯងធ្វើនយោអួតខ្លួនអីធ្វើនយោរដ្ឋមន្ត្រីតាមពិតនៅចាំមន់ពងឯណាតាមពិតខ្លួនហ្នឹងទុកមេមន់ឲ្យពងយកមន់ពងសិនប្រមូលពងមន់ឲ្យមកឡើងធ្វើនយោរដ្ឋមន្ត្រីខុបខិតគ្នាអំពើពុកឲ្យលួយប្តីផ្ដាស់បោកប្រាស់ប្រជាពលរដ្ឋចងកងាប់រាប់ណាបើយើងនិយាយទៅបោកប្រាស់ប្រជាពលរដ្ឋរាប់ពាន់គ្រួសារនៅណាសៀមរាបអីនៅឯណាបកកើតមេចៅកូនចៅអុកញ៉ាខុនដូអីនឹងសង់ផ្ទះអញបោកប្រាស់ប្រជាពលរដ្ឋចាំមន់ពងហើយមកធ្វើនយោរដ្ឋមន្ត្រីនយោអាចអីដល់ចឹងគេឲ្យនយោអាចអីទាំងខឹងអញ្ចឹងវានយោបាយផលប្រយោជន៍មើលទៅវាខុសគ្នាឃើញនៅលើគោកដាច់អញ្ចឹងបងប្អូនរឿងកម្ពុជាយើងឃើញគេហើយតែយកប្រៀបធៀបគេមិនបងប្អូនអញ្ចឹងហើយបានបើពាក់ព័ន្ធនឹងរឿងបើយើងនិយាយថាគេដាក់អីគេដាក់រឿងការអនុគ្រោះពន្ធនេះនៅក្នុងប្រទេសប្រមាណនៅក្នុងពិភពលោកការរៀបចំសម្ដាប់ធ្នាប់របស់ត្រាំនេះបើយើងនិយាយប្រមាណភាគរយកម្ពុជាខ្ពស់ជាងគេ49%នេះហើយគេទុកឲ្យប្រមាណ3ខែ90ថ្ងៃបងប្អូនដើម្បីដោះស្រាយបងប្អូនហើយឥឡូវសំណួរចង់សួរថាកម្ពុជាបានកែប្រែស្អីខ្លះបានចុះហត្ថលេខាមួយគេកម្ពុជាកែប្រែកន្លែងណាខ្លះកម្ពុជាកែតម្រង់ស្អីខ្លះដែលចុះហត្ថលេខាមួយគេហើយលើបោកប្រាស់គេហើយឥឡូវនាំគ្នាទៅចរចាទៅជិះកប៉ាល់ហោះដើរលេងឬទៅចរចាខ្ញុំចង់និយាយស្អីឲ្យអីច័ន្ទថុលច័ន្ទថោញអីប្រជាច័ន្ទថុលអីទៅឲ្យចរចាទៅនិយាយឲ្យគោស្ដាប់ឬនិយាយឲ្យមន់ស្ដាប់ទៅនិយាយឲ្យស្ដាប់ឲ្យមិនមុននឹងទៅនឹងយើងជិះយើងសួរសំណួរខ្លួនឯងថាយើងកែប្រែអីខ្លះកម្ពុជាកែប្រែអីខ្លះកម្ពុជាបានចុះហត្ថលេខាអីខ្លះហើយកន្លែងយើងចុះហត្ថលេខាយើងចុះហត្ថលេខាមួយគេហ្នឹងយើងចង់ទៅនិយាយតទល់មួយគេយើងបានធ្វើនៅយើងបានកែប្រែនៅហើយក៏យើងក្បត់ខ្លួនឯងរក្សាអំណាចបពពួកបោកប្រាស់គេផលប្រយោជន៍ប្រជាពលរដ្ឋអត់គោរពច្បាប់ពាក់ព័ន្ធនឹងធ្វើបាបប្រជាពលរដ្ឋរឿងដីធ្លីប្រជាពលរដ្ឋយំស្ទើរតែពេញប្រទេសរឿងដីធ្លីព្រោះថាយើងរូបភាពដែលយើងកែតម្រង់រូបភាពហ្នឹងយើងបានកែតម្រង់ដល់ហើយយើងនាំគ្នាទៅចរចាយើងមានគោលបំណងទៅនឹងចំណុចសំខាន់នឹងចរចាលើកទី1លើកទី2ហើយក៏យើងជិះកប៉ាល់ហោះដើរលេងទេដឹងអីចឹងបានតែចង់សួរពួកឯងពាក្យសាមញ្ញចឹងហើយអ្វីដែលតាក់ទងនឹងរឿងបច្ចុប្បន្ននេះបើយើងនិយាយថាកម្ពុជារូបភាពរក្សាអំណាចយកប្រទេសស្មើនឹងដាក់លក់ធ្វើនំអត់ម្សៅបងប្អូនរោងចក្រទាំងអស់ស្ទើរតែរោងចក្រចិននិងរោងចក្រយួនបងប្អូនគិតមើលស្ទើរស្មើនឹងធ្វើនំអត់ម្សៅដេកស៊ីក្បាលកាត់លើប្រជាពលរដ្ឋជញ្ជក់ឈាមប្រជាពលរដ្ឋការទៀមទាស្អីដែលតាមច្បាប់រដ្ឋធម្មនុញ្ញស្អីទាំងអស់ហើបមាត់បានទេចាប់ដាក់គុកអញ្ចឹងរូបភាពខ្លួនធ្វើនំអត់ម្សៅអត់ដឹងទេចុះហើយទៅចរចាមួយគេចុះបងប្អូនយើងបានឃើញច្បាស់នឹងភ្នែកអ្វីដែលពាក់ព័ន្ធនឹងរូបភាពដឹកនាំប្រទេសបច្ចុប្បន្នណាយើងដឹងច្បាស់ណាស់បើយើងនិយាយថានៅលើโลกនេះគ្មានស្អីកើតឡើងដោយឯងទេគ្មានជាតិសាសន៍ណាគេមកចំណាយពេលឥតប្រយោជន៍មួយយើងទេគេសិតតែមានផលប្រយោជន៍ទេបានគេមកដាក់ទុនគេមកដាក់អីទាំងអស់ហើយបើយើងដឹងអាកន្លែងហ្នឹងដែរចុះហេតុអីបានគេនាំគ្នាយកប្រទេសទៅដោះដូរដាក់ក្បាលធ្វើដើមទុនហើយមកអង្គុយបោកប្រាស់ប្រជាពលរដ្ឋអញ្ចឹងតែឥឡូវកែតម្រង់ស្អីបើធ្វើនំអត់ម្សៅនោះអញ្ចឹងមហាអំណាចចិនក៏ដាប់ពីលើអាយួនក៏ដាប់ពីលើពួកឯងត្រូវតែចរចាឃើញបងប្អូនវាជាស្មើនឹងជីកប៉ាល់ហោះដើរលេងទៅមកអត់បានផលប្រយោជន៍ឲ្យលេងឃើញបងប្អូនណាចឹងបានខ្ញុំចង់និយាយថាដឹងរក្សាអំណាចស្អីគេទេបងដឹងដំណោះស្រាយស្អីគេទេបងប្អូនហើយដល់ទៅពេលគេរិះគន់ប្រជាពលរដ្ឋនិយាយទៅតាំងថាគេនឹងចង់ផ្ដួលរលំចង់ផ្ដួលអីនៅវិញបងប្អូនគិតមើលដល់គេនិយាយយុត្តិធម៌ទៅថាគេនឹងចង់ផ្ដួលរលំគេនឹងអត់ជួយជោគជួយចែវរឿងប្រទេសជាតិអីអត់បានជួយអីទៅនិយាយចេះនិយាយចុះអត់ទេពួកឯងដោយសារពួកឯងថោកទាបអានោះនិយាយពាក្យអសិលធម៌ចឹងមកបើពួកឯងជាមនុស្សហើយជាខ្មែរពិតប្រកបពួកឯងមិនធ្វើចឹងទេប្រហែលជាពួកឯងយួនបាទពួកឯងធ្វើចឹងបើពួកឯងខ្មែរពួកឯងមិនធ្វើចឹងទេ
ពាក្យខ្មែរយើងនិយាយតាមតាណៅដែលតាក់ទងនឹងរឿងសេចក្តីសុខពិតប្រាកដណាបងប្អូនថាតក់ពេញបំពង់ណាឃើញទឹកថ្នោតទេតក់ពេញបំពង់ប៉ុន្តែពួកឯងមានធ្វើដំណើរចឹងអត់ពួកឯងយកទឹកដីទៅដោះដូរដើម្បីរក្សាអំណាចនោះវាមិនខុសពីអាប្រងសង្តានថាខ្មែរគុំបានចិនទេនៅបរទេសគូណាវាប្រងកន្លែងហ្នឹងពួកឯងគុំបានអានេះគុំបានអានោះណាដោយសារពួកឯងអាឡ័យតែនឹកសម័យគុំបានគេហ្នឹងអញ្ចឹងបានដើរជន់ចានចាស់ដល់3ឆ្នាំ8ខែខ្មែរស្លាប់គឺដាច់ពូជដោយសារណាពួកឯងចាំទេបើពួកឯងចាំពួកឯងមិនភ្លឺថោកទៀតដែលពាក់ព័ន្ធនឹងឥឡូវនេះសើមិត្តអីដាច់ថែបដាច់ក្រួយម៉ែឯងទេពិតណាស់យើងបើនិយាយការពិតថាចង្គៀងអ្នកណាយើងត្រូវដឹងទាំងអស់គ្នាថាចង្គៀងអ្នកណាអុជផ្ទះអ្នកណាភ្លឺអ្នកហ្នឹងហើយតែចុះបើឯងដឹងអញ្ចឹងហើយរឿងអស់នេះហើយឯងមិនក៏នឹងនិយាយគុំបានអានេះគុំបានអានោះហើយអញ្ចឹងរឿងអស់នេះវាគោលនយោបាយពួកឯងគ្មានចំហច្បាស់លាស់អ្វីដែលប្រជាពលរដ្ឋរិះគន់ប្រជាពលរដ្ឋប្រាប់ពួកឯងសើងើបមួយវាយមួយណាត្រីនៅក្នុងទ្រុងចាប់ឯងកាច់កនឹងឯងសំអាងអីទេសំអាងអីសំអាងយកប្រទេសទៅលក់ធ្វើបាបប្រជាពលរដ្ឋឲ្យគេមកវាយឲ្យគេមកធ្វើបាបឲ្យគេមកបង្កើតគ្រឿងញៀនរាប់តោនឲ្យគេមកបាញ់សម្លាប់ធ្វើបាបប្រជាពលរដ្ឋនៅលើទឹកដីកំណើតខ្លួនហើយដេកសងំអត់មានមាត់មានកទេរក្សាអំណាចថោកទៀតពួកឯងចឹងបើប្រទេសគេមានច្បាប់ត្រឹមត្រូវប្រទេសគេមានចំហច្បាស់លាស់គេមិនបដ ாய் អញ្ចឹងទេគេត្រូវដើរដំណើរតាមតក់ពេញបំពង់អ្វីដែលប្រជាពលរដ្ឋការពារកសាងប្រទេសកើតពីមួយចំនួនទៅមួយចំនួនគេត្រូវសន្សំអ្នកប្រាជ្ញអ្នកបច្ចេកទេសអីទាំងអស់ស្រុកគេទិញគេលក់គេដូរពិតប្រាកដណាស់ប៉ុន្តែគេក្នុងគោលនយោបាយផលប្រយោជន៍ពាក់ព័ន្ធនឹងទឹកដីប្រទេសជាតិគេចំណែកពួកឯងអត់ទេនៅដោយអាឡើងតាមជើងខោទៅប្រាប់គេថាអូគ្រប់ត្រូលមានអ្នកគ្រប់ត្រូលច្រើនទៅដល់ទិញទៅด้วยម៉ែឯងទិញស្អីយកលុយទៅទិញអារឿងឲ្យអ្នកមើលច្រើនមើលតិចបង្កើតអារូបភាពឈួតពួកឯងហ្នឹងបោកប្រាស់ប្រជាពលរដ្ឋនឹងបកកែយកលុយចំណាយរាប់លានណាអេងក្អាងដោយកាត់ក្នុងក្អមការពិតប្រហោងក្នុងអត់មានអីលីងគេសួរបើគេសួរកម្ពុជាមានអ្នកគ្រប់ត្រូលច្រើននឹងកម្ពុជាផលិតអីកើតទេធ្វើអាចអីកើតអាហ្នឹងវាខាងក្នុងវាអត់ឡានទិញគេយកមកអាថ្មីពេលខូចអត់ចេះធ្វើបងប្អូនបោកប្រាស់គ្នាឯងបានលុយលក់ទឹកលក់ដីលក់ព្រៃប្រឹក្សាទិញយកមកសង្ហាវហើយដល់ពេលខូចអត់ចេះធ្វើរោងចក្រនៅស្រុកគេនៅនោះអ្នកប្រាជ្ញនៅស្រុកគេនៅនោះចឹងហើយបាននាំគ្នាបើយើងនិយាយរឿងដូចអាមេចៅកូនចៅអាអុកញ៉ាគេថ្ងៃមុនគេថាអូគេប្រមូលគ្នាបកកើតធ្វើមន្ទីរពេទ្យមួយទំនឹកឃើញពួកអាថោកទៀតមកពួកឯងនឹកឃើញថាអូបកកើតមេចៅកូនចៅបានក្បត់ប្រជាពលរដ្ឋយកទៅធ្វើរឿងហ្នឹងតែឆ្នាំពេលឈឺពួកឯងរត់ទៅស្រុកគេមិនរត់ទៅស្រុកគេហត់ហីមិននាំគ្នាឈឺរត់ទៅស្រុកគេហត់ទេបាននឹកឃើញមិនពួកអុកញ៉ាពួកឯងមិនមកប្រាស់ប្រជាពលរដ្ឋទៅវាខ្ជិលឥឡូវហ្នឹងវារត់ទៅឈឺរត់ទៅស្រុកគេឈឺរត់ទៅស្រុកគេមិនហត់ទេតែនឹកឃើញសងហើយបងប្អូនខ្មែរយើងក៏និយាយដែរជ្រុលលូកហុកលូកកប់ដៃបើជ្រុលខូចអញឲ្យខូចអញឲ្យមានឈ្មោះក្នុងពិភពលោកពិតប្រាកដមែនឲ្យមានស្អីល្បីល្អជាងគេពិតប្រាកដមែនក្នុងពិភពលោកដែរមើលឲ្យវាតរយៈភាពគ្នាមើលបើថាកម្ពុជាជាកន្លែងឋានសួគ៌អក្រតកម្មកម្ពុជាក៏ជាកន្លែងឋានសួគ៌អ្នកប្រាជ្ញអ្នកបច្ចេកទេសដែរឲ្យវាអញ្ចឹងមើលប៉ុន្តែពួកអាថោកទៀតឯងមិនអញ្ចឹងទេសបាយនៅថ្ងៃរស់ពួកឯងបើពួកឯងមានខួរមានក្របភ្នែកគិតឃើញឲ្យគេចងចាំទៅថ្ងៃមុខឲ្យគេនឹកឃើញពួកឯងគួរតែមិនយករូបភាពពាក់ព័ន្ធនឹងរឿងដើរទិញផ្ទះទិញចិញ្ចៀនស្រុកគេណាក្បត់ទឹកដីដូនតាក្បត់ប្រជាពលរដ្ឋខ្លួនឯងអញ្ចឹងទេដើរទិញផ្ទះទិញចិញ្ចៀនស្រុកគេថោកទៀតអញ្ចឹងទេតែទៅវិញពួកឯងថោកទៀតរឿងហ្នឹងពាក់ព័ន្ធនឹងបញ្ហាដែលយើងក៏លេចឃើញបើយើងនិយាយថាពាក្យចាស់ដូចខ្ញុំនិយាយដែរថាលូកហុកលូកកប់ដៃបើថាគេថាកន្លែងឋានសួគ៌អក្រតកម្មកន្លែងអាក្រក់ជាងគេក្នុងពិភពលោកហើយកម្ពុជាឲ្យធ្វើស្អីអាល្អជាងគេក្នុងពិភពលោកដែរមានអ្នកប្រាជ្ញកម្ពុជានៅកម្ពុជារោងចក្រស្អីមួយឲ្យស្អាតល្បីជាងគេនៅកម្ពុជាអាហ្នឹងបានពួកឯងត្រឹមត្រូវវិញតែផ្ទុយទៅវិញមិនដឹងជារូបភាពថោកទៀតស្អីជាតិសាសន៍ខ្មែរមិនដឹងទៅយ៉ាងណាបើពួកឯងគាត់ខ្មែររិះគន់បានខ្មែរនិយាយបានណា
ដួលរលំណាចេះចុះឆ្លោះគ្នាដោយសត្វឆ្កែសត្វឆ្មាណានិយាយភាសាខ្មែរស្ដាប់គ្នាមិនបានផងតើគំនិតនៃការរីកចម្រើនខ្លាយជាជាតិសាសន៍មួយល្បីក្នុងពិភពលោកដូចសម័យអង្គរទៅរួចទេបងប្អូនទៅរួចអត់ល្អណាស់ឥឡូវនេះបើយើងប្រៀបធៀបថាគុណបុណ្យដូនតាសម័យអង្គរបានបន្សល់ទុកអង្គរវត្តគេស្គាល់ណាចុះបើអត់អង្គរវត្តបងប្អូនអាណាគេស្គាល់បងប្អូនគិតមើលអញ្ចឹងត្រង់កន្លែងហ្នឹងខ្ញុំនិយាយទៅថាខ្ញុំចេះនឹកឃើញបដៅបងប្អូនអត់បដៅបងប្អូនប៉ុន្តែគាត់បើយើងប្រៀបធៀបរឿងអ្វីដែលពាក់ព័ន្ធនឹងល្អដាច់គេក្នុងពិភពលោកនោះអាក្រក់ដាច់គេក្នុងពិភពលោកនោះចេះណាចេះអាបង្កើតណារក្សាអំណាចមេចៅកូនចៅតែអានឹកឃើញរឿងល្អជាងគេអត់ដែរនឹកឃើញថាសบายថ្ងៃរស់ថោកទាបអាហ្នឹងចូលចិត្តណាអញ្ចឹងហើយបានចំណុចអស់ហ្នឹងខ្ញុំនិយាយនេះមិនមែនចេះតែនឹកឃើញបងប្អូនណាចង់រំលឹកបងប្អូនទាំងអស់គ្នាសិស្សសាស្ត្រនិស្សិតបញ្ញវន្តហើយមិនដិតអូមិនដិតម៉ែមិនដិតទាំងអស់គ្នាបើសិនជាកម្ពុជាគេថាហោះវាឋានសួគ៌ប្រតាមប្រទេសវាក្រីក្រប្រទេសវាខូចជាងគេក្នុងពិភពលោកហើយឲ្យមានស្អីដែលល្អជាងគេក្នុងពិភពលោកនៅក្នុងហ្នឹងដែរប៉ុន្តែសួរថាមានទេនេះសំណួរខ្ញុំចង់សួរកន្លែងហ្នឹងមួយទៀតខ្ញុំចង់ឲ្យបងប្អូនប្រៀបធៀបរឿងពាក្យមួយដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងគេនិយាយថាអ្នកឈ្នះអ្នកសរសេរប្រវត្តិសាស្ត្រហើយមិនត្រឹមប៉ុណ្្នឹងទេមេចៅហ៊ុនសែននោះក៏និយាយដែរណាគេអ្នកទទួលខុសត្រូវគេគ្រប់គ្រងគេត្រូវចាត់ចែងរឿងអស់ហ្នឹងពិតប្រកបណាស់យើងអត់ចំទាស់ប្រហែលទេប៉ុន្តែក្រមសច្ចភាពចង់បានយុត្តិធម៌និយាយច្បាស់អញ្ចឹងថាអ្នកឯងបង្កើតអ្នកឯងទទួលខុសត្រូវអ្នកឯងចាត់ចែងសួរថាគេគ្រប់គ្រងប្រហែល%ទេមានគ្រប់ភ្លេចមានគូអត់ឧទាហរណ៍ជាក់ស្ដែងដូចអាស្ដុកអីវាមានឈ្នះនយោបាយក្តោឆ្កយឡើងលើហើយបើប្រៀបធៀបអង្គរវត្តឯអាក្តោឆ្កយសួរថាប្រជាពលរដ្ឋខ្មែរគ្រប់គ្រងប្រហែល%បើគេអត់គ្រប់គ្រងហើយអង្គរវត្តគេគ្រប់គ្រងច្រើនជាងទេសួរថាហែងឈ្នះហែងតែសេរកបាញ់យកហែងតែសេដើម្បីអីចង់សួរចាហែងធ្វើដើម្បីអីហែងមានន័យអីហែងធ្វើឲ្យធ្ងន់ផែនដីឬមិនអ្វីទាំងអស់វាបើយើងនិយាយថាស្របនឹងទិសដៅនៃអ្នកដឹកនាំវាអាស្រ័យលើប្រជាពលរដ្ឋគ្រប់គ្រងមិនចឹងបងប្អូនប្រវត្តិសាស្ត្រក៏ដូចគ្នាដែរបើអ្នកសរសេរប្រវត្តិសាស្ត្របង្កើតថ្មីអ្នកឯងចង់បង្កើតហ្នឹងរូបភាពអ្នកឯងចង់បង្កើតហ្នឹងបើយើងនិយាយច្បាស់ទៅកន្លែងហ្នឹងវាពាក់ព័ន្ធនឹងប្រជាពលរដ្ឋគ្រប់គ្រងគឺចេញពីកណ្ដៅបេះដូងគឺពេញចិត្តមិនចឹងបងប្អូនតើពេញចិត្តប្រមាណ%ហើយចុះបើគេអត់ពេញចិត្តផងដល់ឆ្កយវាមានឈ្នះគេអត់ពេញចិត្តផងហើយយើងយកមកដាក់អីអញ្ចឹងអ្វីដែលពាក់ព័ន្ធនឹងដូចស្ដុក25ខែក្រុងចឹងឥឡូវបើប្រជាពលរដ្ឋមិនពេញចិត្តរឿងហ្នឹងសួរថាយើងចេះតែធ្វើប្រឆាំងចឹងទៅហើយសួរថាមានន័យទេមានន័យថា7មករាមករំដោះមកសង្គ្រោះកម្ពុជាទេមានន័យវាខ្លាចជាអមតៈទេបងប្អូនឥឡូវគ្រាន់តែរឿងពាក់ព័ន្ធនឹងស្ដុកពេញប្រទេសកម្ពុជាហ្នឹងបើយើងកលេចឃើញរឿងហ្នឹងយើងដឹងច្បាស់ពាក់ព័ន្ធប្រវត្តិសាស្ត្រនោះបើយើងនិយាយរឿងយួនគេរួបរวมគ្នាសួរថាបើនិយាយឲ្យយុត្តិធម៌ដូចគ្នាគេដែរសង់រូបសេះនោះនៅកម្ពុជាក្រោមទាំងអស់ហើយគេសង់នៅហាណូយទាំងអស់អត់គេដែរនឹកឃើញសេះនោះអត់ការរួបរวมគ្នាខាងជើងខាងត្បូងក៏ដោយសារសេះនោះដែរគេដែរនឹកឃើញសេះនោះអត់គេគ្រាន់តែឈ្មោះសេះនោះគេលើកគេយកធ្វើម្រាមដៃចឹងហើយគេបោកដៃចឹងទៅអាហ្នឹងវាងាប់បាត់ហើយហ្នឹងតែប៉ុណ្ណឹងមានរូបស្ដុកសេះនោះអីពេញស្រុកយួនអត់ចឹងមកថាយើងជាមនុស្សយើងត្រូវគិតមើលទាំងអស់គ្នាបងប្អូនអ្វីដែលពាក់ព័ន្ធនឹងបញ្ហាកុំឲ្យមានអយុត្តិធម៌បើយើងចង់បានសេចក្តីសុខទាំងអស់គ្នាយើងត្រូវគិតតាំងពីនឹងឡើងទៅបញ្ហាពាក់ព័ន្ធនឹងរឿងអ្វីដែលតាក់ទងនឹងប្រទេសកម្ពុជាយើងនាំឲ្យមានសេចក្តីសុខសាសនាបញ្ញវន្តត្រូវនាំគ្នាគិតតាំងពីនឹងទៅតាំងរឿងចឹងទៅទាំងអស់គ្នាគិតទៅអត់មានចេះតែអញឈ្នះអញតែសេប្រវត្តិសាស្ត្រអញខ្លាំងអញធ្វើអីស្រាច់ចិត្តអត់ទេយើងត្រូវគិតអំពីការគ្រប់គ្រងរបស់ប្រជាពលរដ្ឋគ្រប់គ្រងរបស់ជាតិអន្តរជាតិអីទាំងអស់ក្នុងពិភពលោកឲ្យស្របនឹងទិសដៅដែល
សេចក្តីសុខរបស់ប្រជាពលរដ្ឋដូចអង្គរវត្តយើងដឹងដូនតាសង់មកទុកដើម្បីអីបញ្ជាក់ការពិតនេះជាជាតិសាសន៍របស់ខ្មែរពិតប្រាកដមាននៅលើផែនដីបានបន្សល់ទុកស្នាដៃឃើញទេបងប្អូនហើយគ្រប់គ្រងមិនត្រឹមតែប្រជាពលរដ្ឋខ្មែរនៅក្នុងអាស៊ីអាគ្នេយ៍នឹងទេគ្រប់គ្រងរហូតពិភពលោកទៀតអញ្ចឹងរឿងទាំងអស់នេះវាដិតដាមនៅក្នុងកណ្ដាលបេះដូងរបស់ប្រជាពលរដ្ឋកម្ពុជាឃើញទេឥឡូវអ្នកដែលបង្កើតថ្មីថាអ្នកឈ្នះសេវត្តសាស្ត្រការកកើតរបស់ខ្លួននឹងគេគ្រប់គ្រងប្រមាណ%អញ្ចឹងយើងត្រូវពិចារណាទាំងអស់គ្នាកន្លែងហ្នឹងហើយបើអត់ពិចារណាទេរឿងអស់ហ្នឹងនៅពេលរបបនឹងផ្លាស់ប្ដូរអាខ្ដោឆ្កុយខ្ទេចអស់ហើយគេវាយចោលអស់ទៀតមានអីគួរអស្ចារ្យបងប្អូនអាស្ដោកហ្នឹងក៏ដោយខ្ញុំមានថាបងប្អូនគិតមើលមកសង់ទៅអីយើងអត់ពេញចិត្តទេរឿងថោកទាបដែលអយុត្តិធម៌ចំពោះយើងមករំដោះមកសង្គ្រោះមិនមកដេញបាញ់ខ្មែររហូតដល់ថៃអាហ្នឹងយើងនិយាយចឹងអាហ្នឹងវាយុត្តិធម៌ទាំងអស់គ្នាបងប្អូនអញ្ចឹងក្រមសច្ចភាពចង់បានយុត្តិធម៌និយាយប៉ុណ្ណឹងឲ្យបងប្អូនរំលឹកបងប្អូនប៉ុណ្ណឹងហើយឲ្យបងប្អូនប្រៀបធៀបទាំងអស់គ្នាណាអញ្ចឹងមកបញ្ហានយោបាយសេដ្ឋកិច្ចវិញខ្ញុំចង់និយាយថាថ្មីនេះគេថាគេទៅចរចាទៅអីមានគេនិយាយច្រើនណាបងប្អូនដូចខាងថៃឯចរនេះគេនិយាយចេះនិយាយចុះអីសពបាយយ៉ាងទាំងអស់រឿងហ្នឹងនយោបាយគោលនយោបាយគេទៅចរចាហ្នឹងនៅអាមេរិកអីក៏មានគេនិយាយដែរបងប្អូនប៉ុន្តែក៏ខ្ញុំចង់លើកសំណួរខុសគេថាមុននឹងទៅកម្ពុជាបានត្រៀមអីទេសូម្បីតែសិស្សប្រឡងសិស្សរៀនសូត្រហ្នឹងក៏ត្រូវត្រៀមមេរៀនដែរបងប្អូនត្រូវការត្រៀមមេរៀនត្រូវការត្រៀមលំហាត់សំណួរអីទាំងអស់ដើម្បីឆ្លើយនឹងចម្លើយរបស់គេហ្នឹងណាចុះតម្រាំអ្នកដឹកនាំប្រទេសតើខ្លួនបានចុះហត្ថលេខាតើខ្លួនត្រៀមកែតម្រង់អីទេរបស់គេដែលយើងឧទាហរណ៍ដូចខាងអង្គការមនុស្សធម៌ខាងអីទាំងអស់ដែលយើងបានចុះហត្ថលេខាប្រជាធិបតេយ្យហ្នឹងហើយយើងបានទទួលជំនួយគេហ្នឹងក្នុងរូបភាពដែលគេជួយមកកម្ពុជាហ្នឹងហើយគេឲ្យថាបើយើងទទួលជំនួយគេហ្នឹងយើងត្រូវគោរពតាមច្បាប់ដែលយើងចុះហត្ថលេខាមួយគេហើយយើងយកជំនួយគេហើយយើងអត់គោរពផងហ្នឹងហើយយើងទៅចរចាមួយគេមិនបងប្អូនដូចរឿងតារាងកប៉ាល់ហោះនៅសៀមរាបចឹងដកពីបារាំងយកទៅឲ្យចិនចឹងទៅសមុទ្ររៀមដកពីអាមេរិកទៅឲ្យចិនចឹងទៅហើយដល់ពេលយើងឥឡូវនេះយើងថាយើងកុហកបោកប្រាស់គេថាស្ពៃក៏ស៊ីដែរសាច់គោក៏ស៊ីដែរហើយយើងចេះនិយាយចឹងទៅតាមពិតយើងដកណោះវាយរបស់គេចោលយកទៅឲ្យចិនតារាងកប៉ាល់ហោះបារាំងយកទៅឲ្យចិនលេងសឹងចឹងឯងបងប្អូនហើយទៅចរចាមួយគេមិនបងប្អូនលុយមនុស្សធម៌អីហ្នឹងគេឲ្យមកជួយមកប្រទេសកម្ពុជាហ្នឹងហើយចេះទទួលយករបស់គេលេងចុះហត្ថលេខាបោកប្រាស់គេអញ្ចឹងយើងអត់ត្រូវការឈួតអញ្ចឹងបងប្អូនបើយើងនិយាយហ៊ានដូចអាឡាំតាមជើងខោគេនិយាយឡើងថាយើងទទួលទាំងអស់ប្រទេសជុំវិញពិភពលោកបើឯងធ្វើការពិតអញ្ចឹងមែនអាឡាំតាមជើងខោរាងកប៉ាល់ហោះត្រូវឲ្យទៅអាមេរិកត្រូវឲ្យទៅបារាំងវិញសមុទ្ររៀមឯងត្រូវសង់របស់គេឡើងវិញអាហ្នឹងបានសមឯងទទួលទាំងអស់មែនស្ពៃក៏ស៊ីសាច់គោក៏ស៊ីឯងទាំងអស់អាហ្នឹងបានវាសមបានត្រឹមត្រូវមែនមិនឯងមកនិយាយបោកប្រាស់ទេរឿងអស់ហ្នឹងហើយរឿងចរចានេះឯងពួកឯងជីកប៉ាល់ហោះដើរលេងទេខ្លាចចិនខ្លាចយួនស្ដីឲ្យរបស់ឯងធ្វើនំអត់ប្រសើរនៅលើទឹកដីប្រទេសកម្ពុជារបស់ចិនរបស់យួនណាអាហ្នឹងនិយាយត្រង់ចឹងមករបស់ចិនរបស់យួនក្រោមរូបភាពការអនុគ្រោះឯងស្មានគេអត់ដឹងទេសម័យមុនឯងបោកប្រាស់គេបានសម័យនេះបោកប្រាស់មែនដាក់ឈ្មោះខ្មែរចំណេញចិនយួនជាពលរដ្ឋខ្មែរងាប់មិនដែរនោះឯងស្មានគេអត់ដឹងអញ្ចឹងពេញពិភពលោកគេដឹងតារឿងអស់ហ្នឹងហើយមកខ្មែរនិយាយឯងចាប់ខ្មែរដាក់គុកអញ្ចឹងឯងទៅចរចាអាចអីហើយជីក្បាលហោះដើរលេងហ្នឹងទៅមកនេះពួកអាចនិយាយទៅវាចេះអាក្រក់អញ្ចឹងបងប្អូនអញ្ចឹងក៏យើងសច្ចភាពយុទ្ធធម៌និយាយអត់បើកកាយនិយាយដល់យុទ្ធធម៌ទាំងអស់គ្នាអញ្ចឹងតែបើពួកនិយាយមួយទៀតតែបើពួកឯងអត់ចុះហត្ថលេខាយើងក៏អត់យកមកនិយាយរឿងអស់ហ្នឹងដែរកម្ពុជាអត់ចុះហត្ថលេខាអត់បានចុះហត្ថលេខានៅរឿងហ្នឹងតែបើកម្ពុជាឥឡូវនេះចុះហត្ថលេខាអញ្ចឹងយើងត្រូវបកស្រាយនិយាយពួកឯងនិយាយអញ្ចឹងមកនិយាយឲ្យយុត្តិធម៌អញ្ចឹងបងប្អូនខ្ញុំនិយាយប៉ុណ្ណឹងបញ្ហាពាក់ព័ន្ធនឹងរឿងនយោបាយសេដ្ឋកិច្ចកម្ពុជាបោកប្រាស់គេណាអ្វីដែលពាក់ព័ន្ធនឹងខ្លួនបានចុះហត្ថលេខាហើយឥឡូវរឿងនេះទៅចរចាស្អីជីកប៉ាល់ហោះដើរលេងវាសមជាងវាគ្មានរឿងចរចាទេហើយបញ្ហាទៅនោះដូចខ្ញុំនិយាយដែរចឹង
chăn yuen bị đập ở hướng ăn việc khác việc khácបងប្អូន